ឹងពាក្យថាតានតឹងហ្នឹងគឺយើងសំដៅទៅលើភាពតានតឹងផ្លូវចិត្តប៉ុន្តែវិធីដោះស្រាយភាពតានតឹងហ្នឹងមានផ្សេងផ្សេងគ្នាក្មេងៗទៅក៏គឺមានវិធីរបស់ក្មេងៗ នេះចូលចិត្តតើលេងក៏មានវិធីដោះស្រាយភាពតានតឹងហ្នឹងតាមរបៀបអ្នកចូលចិត្តដើរលេងអញ្ចឹងទៅចូលយើងអ្នកមិនសូវដើរលេងហ្នឹងមានវិធីដោះស្រាយភាពតានតឹងដែរឬទេបាទគ្រប់ជម្រាបសួរទាំងអស់គ្នាបាទអ្នកស្ដាប់ភាគច្រើនគឺសត្វតែជាអ្នកធ្លាប់ស្ដាប់ធម៌បើមិនច្រើនក៏ខ្លះនៅក្នុងភាគនេះអញ្ចឹងនៅក្នុងភាពជាពុទ្ធបរិស័ទដែលបានទទួលស្ដាប់នៅពាក្យបង្រៀនរបស់ពុទ្ធមិនត្រឹមតែធ្លាប់តានតឹងមិនត្រឹមតែជួបប្រទះនូវភាពតានតឹងទេដឹងថាតានតឹងហ្នឹងវាជាអីហើយតានតឹងព្រោះហេតុអ្វីព្រោះមិនមានអ្វីទើបមិនមានភាពតានតឹងអញ្ចឹងវាដឹងច្រើនជាងអ្នកដែលមិនបានយល់ពធអ្នកមិនបានយល់ពធក៏មានសភាពតានតឹងក៏អាចមានវិធីដោះស្រាយភាពតានតឹងតែគ្រាន់តែមិនដឹងថាភាពតានតឹងនឹងជាអ្វីមិនដឹងថាមិនមានអ្វីទៅអស់នៅភាពតានតឹងមិនដឹងអាហ្នឹងឯងបានតែពីរឯងដែលជាតែងធ្វើទី1បើតានតឹងដឹងថាវាតានតឹងតែមិនដឹងតានតឹងតាមសេចក្តីពិតថាជាអ្វីហើយក៏រកវិធីរំសាយផ្សេងផ្សេងដោយអារម្មណ៍ជាទីសប្បាយផ្សេងផ្សេងអញ្ចឹងទៅណាអាហ្នឹងក៏ពួកគាត់រួចអញ្ចឹងខ្ញុំមិនថាខុសថាត្រូវអីទេគ្រាន់តែថាការពិតហ្នឹងវាអញ្ចឹងហ្នឹងហើយដោយពួកស្ដេចលេខវិសួរព្រះអង្គថាព្រះអង្គដែលជួបសកទេវរាជស្ដេចទេវតាណាស្កលសកទេវរាជណាហើយបានជួបដែរព្រោះកិរិយាបានជួបនៅស្ដេចទេវតាហ្នឹងគ្មានពីណាងាយបានជួបទេហើយព្រះអង្គបានជួបមែនណាសួរព្រះអង្គអញ្ចឹងបានព្រះអង្គថាតថាគតមិនត្រឹមតែបានជួបទេដឹងថាសកទេវរាជនឹងបានភាពជាសកទេវរាជនឹងដោយសារបុណ្យអីទៅទៀតនេះដឹងអញ្ចឹងទៀតនេះខ្ញុំគ្រាន់តែលើកប្រៀបថាភាពតានតឹងនេះអ្នករៀនធម៌អ្នកមិនរៀនធម៌គឺវាតែងមានដូចតែគ្នាអញ្ចឹងវាតែងមាន
ក្រន្តែកំណត់ដឹងខុសគ្នាហើយវិធីដោះស្រាយក៏ផ្សេងគ្នាដែរណ៎ហើយភាពតានតឹងហ្នឹងក៏វាកើតមកពីអារម្មណ៍ផ្សេងផ្សេងយើងអាចឲ្យឈ្មោះផ្សេងផ្សេងថាជាងការមកពីប្តីណាអាហ្នឹងយើងចែកអារម្មណ៍តាមការបញ្ញត្តិហ្នឹងជាងការថាភាពតានតឹងចិត្តរបស់យើងហ្នឹងជាងការមកពីប្តីអញ្ចេះអញ្ចោះជាងការមកពីប្រពន្ធអញ្ចេះអញ្ចោះពិបាកចិត្តជាងការមកពីកូនបដើមស្ដាប់ណាតែនឹងមូលហេតុដែលមនុស្សមិនបានយល់ធម៌ឲ្យជួនកាលមកពីគេខ្ចីលុយមិនសងឬថាជាពាក្យគេដល់ពេលត្រូវខ្សងគេអត់មានអីសងតឹងហ៎តឹងប៉ុន្តែយើងឃើញហេតុធំតែប៉ុណ្្នឹងហ្នឹងហើយមានហេតុច្រើនទៀតដាំតំណាំទៅសັບវិស័យអស់ខាតបានធ្វើឲ្យវាពិបាកចិត្តហ្នឹងត្រອບអានមិត្តភ័ក្ដិគេមិនស្មោះត្រង់ដល់ពេលធ្លាក់ខ្លួនគេមើលមុខហេមានច្រើនរឿងហ៎ច្រើនហ្នឹងនៅក្នុងក្រុមគ្រួសារម៉ែឪស្រឡាញ់មិនស្មើក៏ដេកកើតទុកពិបាកចិត្តដែរឬក៏ម៉ែឪចាស់ថែតើឯងពួកកូនកូនផ្សេងគេមិនមើលឥឡូវរອບរອບឲ្យអស់មកមានស្អីទៀតសុខភាពវាមិនសូវល្អគេបែកចិត្តអីទៀតទៅធ្វើការចវាយចិត្តស្រីឲ្យកន្លែងធ្វើការគេចេះតែឈ្នានេះមើលមើលរាប់អស់មើលធ្វើឲ្យយើងពិបាកចិត្តហ្នឹងមានរឿងអីស្អីខ្លះតានតឹងចិត្តហ្នឹងបងប្អូនកលដីចុះឡើងមើលមុខគ្នាមិនត្រង់មានអីទៀតលើពិបាកណាស់ពិបាកណាស់លើខ្ញុំរាល់ពិបាកហ្នឹងមិនឃើញមែននេះមើលជួយរាប់មើលបងប្អូនមានរឿងអីដែលពិបាកខ្លាំងមានរឿងអីខ្លះពិបាកខ្លាំងមកជួយប្រាប់ខ្ញុំផងមកណែចឹងការដែលមិនយល់ពីហេតុដែលនាំឲ្យលំបាកផ្សេងផ្សេងហ្នឹងគឺយើងហ្នឹងហើយជំងឺអីអីផ្សេងផ្សេងហ្នឹងឲ្យមូលហេតុហ្នឹងទៅលើរឿងនេះរឿងនោះអ្នកនេះអ្នកនោះរបស់នេះរបស់នោះអញ្ចឹងគឺបន្ទោសអារម្មណ៍ខាងក្រៅទាំងអស់
ជាការពិតណាស់វាមានអំណាចដោយអំណាចអរម្មណបច្ច័យណាបាសពន្លឺនៃជីវិតជំងឺប្រចាំកាយរ៉ាំរ៉ៃជាបានជាបាទនឹងហើយជំងឺហ្នឹងក៏ជារឿងមួយទៅញាតរាល់ថ្ងៃពិបាកបាទនឹងហើយអញ្ចឹងនរណាក៏អាចដឹងដែរថាបញ្ហាមកពីអីហ្នឹងក្នុងនៃដែលរឿងរ៉ាវខាងក្រៅវាមិនសមតាមបំណងនេះដៃមុននេះថារឿងរ៉ាវពិបាកចិត្តហ្នឹងដោយសារកូនពៅអីចឹងទៅពួកហ្នឹងចាប់ជាទុកណាអាភាពតានតឹងហ្នឹងចាប់ជាទុកហើយហ្នឹងហើយប៉ុន្តែទុកទាំងអស់ហ្នឹងដល់ស្រាវជ្រាវរាវរោសេចក្តីពិតមែនតែនមកតាមវាគាត្រាស់ដឹងអត់មកពីកូនពៅអត់មកពីកូនច្បងអត់មកពីរបស់ខូចអត់មកពីអីទាំងអស់អត់មាននៅក្នុងអរិយសច្ចៈធម៌គឺមកពីខុសចិត្តយើងមកពីវាមិនស្របតាមតណ្ហារបស់យើងបានជាបច្ច័យឲ្យពិបាកចិត្តនេះខ្ញុំនិយាយរឿងសម្រាយបន្តិចទៅនៅក្នុងន័យធម៌ថាតណ្ហាគឺជាហេតុនៃសេចក្តីទុក្ខសព្វគ្រប់ទាំងអស់ហ្នឹងទុក្ខទាំងអស់ហ្នឹងមានជាតិជរាព្យាធិមរណៈប្រត់ប្រាស់របស់ជាទីស្រឡាញ់ប្រាថ្នាមិនដូចចិត្តសេចក្តីសឹកសួលទុក្ខទោមនស្សអីទាំងអស់ដែលយើងចាត់ថាទុក្ខហ្នឹងទុក្ខណាក៏ដោយទុក្ខដល់ជីវិតក៏ដោយអីក៏ដោយគឺមកតែពីតណ្ហាមួយគត់គ្មានតណ្ហាជាប់ជំពាក់នឹងអ្វីនោះអ្វីនឹងគ្មានឥទ្ធិពលឲ្យយើងកើតទុកទេប៉ុន្តែការមិនបានសិក្សាមិនបានអប់រំនឹងយើងព្រួយខ្លាចជួនជាសត្រូវនៅយើងខ្លាចយើងខំតវ៉ាខំប្រឆាំងរាល់ថ្ងៃនឹងយើងការពារជួនជាសត្រូវការពារចោលការពារនរណាដែលស្អប់យើងនឹងប៉ុន្តែក្នុងច្បាប់ធម្មជាតិអារបស់ដែលនាំទុកយ៉ាងទៀកដល់យើងហ្នឹងគឺរបស់ជាទីស្រឡាញ់ទេអញ្ចឹងណាជាទីស្រឡាញ់តាទីហើយយើងមានសង្សារចុះគេទៅចោលយើងកាត់ទុកហ៎ទៅកាត់ទុកអាមិនបានអញ្ចឹងមិនមែនរឿងគេទៅចោលទេគឺរឿងយើងស្រឡាញ់គេណារីពេញដីមិនក៏យើងកើតទុកគេការរាល់ថ្ងៃមិនក៏យើងកើតទុកអញ្ចឹងមួយឆ្នាំគេការប្រមាណលានគូមិនក៏យើងមិនកើតទុកតែមកវិញយើងអត់ស្រឡាញ់ផងមិនបានប្រកាន់ហួងហែងទៅជារបស់យើងផងហ្នឹង
ចឹងបានសេចក្តីទុកនឹងព្រះអង្គថាសង្ខិតទេណបញ្ញបាទានខន្ធទុក្ខាសេចក្តីទុកណាណាទាំងអស់សេចក្តីចង្អៀតចង្អល់ណាទាំងអស់កើតមកពីតែពីការហួងហែងហ្នឹងកើតមកតែពីការប្រកាន់ហួងហែងហ្នឹងឯងចឹងចឹងជាមេគាដែលគេមិននិយាយទេក្នុងសង្គមសង្គមបឋិតជនណាគេមិននិយាយទេពាក្យហ្នឹងដើម្បីឲ្យមនុស្សបានសុបាយគឺមានតែបង្កើតកន្លែងសុបាយបង្កើតក្លឹបបង្កើតអីអីសុបាយសុបាយចឹងទៅអានឹងវាជាសិទ្ធិសេរីភាពរបស់គេទេព្រោះគាត់ថាចេញពីទុកវិញមិនរួចសុបាយមកខ្ញាក់មកខ្ញាក់ហ្នឹងវាតែវាបង្កឲ្យកើតហេតុឲ្យកើតទុកផ្សេងទៀតចឹងទៅពីព្រោះវាមិនបានដោះស្រាយមិនបានធ្វើឲ្យចិត្តហ្នឹងមានបញ្ញានឹងហើយតលតាមាគាពធវាអត់សូវភ្ញាក់ផ្អើលវាអត់សូវស្លុតវាអត់សូវរន្ធត់ទេបើយើងឧស្សាហ៍ពិចារណាតាមាគាពធនឹងហើយឲ្យពិចារណាធម៌យើងគេខ្ជិលប៉ុណ្ណាជីវិតយើងនៅក្នុងធម៌នឹងឯងឧទាហរណ៍ថាឥឡូវជួបបញ្ហាគេជាពាក់លុយមិនសងមែនទេបាក់ចិត្តហ៎អានឹងនៅក្នុងធម៌ឬក៏ក្រៅធម៌នៅក្នុងធម៌ពេលពុទ្ធប្រាប់យើងឲ្យពិចារណាធម៌នឹងដើម្បីការពារខ្លួនកុំឲ្យលបួសនៅពេលដែលគេអត់សងលុយនោះគេមិនសងលុយអានឹងវាអស់លុយហើយដល់លបួសផ្លូវចិត្តដែលនឹកស្ដាយលុយណាឆ្លោះក៏មិនឈ្នះគេទៀតណាពុទ្ធជួយមិនអាចជួយទៅទាលុយទេតែអាចជួយផ្សះផ្សាយើងមិនសូវបាក់ចិត្តឬក៏មិនបាក់ចិត្តព្រោះគេមិនសងនឹងតែកុំយល់ច្រឡំថាអញ្ចឹងរៀនធម៌ពុទ្ធមិនបាច់ទេលុយគេទេអមែនទេត្រូវទេទៅប៉ិនសួរថាមិនរៀនហ្នឹងទេបានអត់បើត្រូវអត់បានវាអត់ហ្នឹងហើយវាអត់បានហើយបើមិនថែមទុកមួយទៀតពួកកន្ទក់កន្ទេញខឹងដេកលក់ស្ដាយក្រោយដឹងចឹងអញមិនជួយទេអីចេះចូលមកដេកលូម្នាក់ឯងហ្នឹងអូអាហ្នឹងចេះធម៌នេះដូចអភិនថាបញ្ចវេកណៈអញ្ចឹងគឺត្រៀមដើម្បីកុំឲ្យតានតឹងហ្នឹងឯងយើងចេះច្រឡំថាបើពិចារណាធម៌អញ្ចឹងទៅវាដូចថាมันសុបាយខ្លាចគ្រោះថ្នាក់តាមពាក្យហ្នឹងអីចឹងណាពន្ធិតពិតអាហ្នឹងគឺជាមេរៀនកំពូលចិត្តសាស្ត្រដ៏អស្ចារ្យខ្លាំងជាង counseling ដែលខ្ញុំរៀនហ្នឹងទៀតណាជាវិធីការពារខ្លួនcounseling ដូចជាមិនសូវបានរៀនវិធីការពារខ្លួនទេគេរៀនដោះស្រាយដែរប៉ុន្តែដោះស្រាយសាសើរមិនជាចំដូចពធទេណែលំចេះលីពេញអាត្មាបានមានបញ្ហាផ្លូវចិត្តពេលស្ដាប់លោកគ្រូមកប្រហែលឆ្នាំនេះហើយរៀនអភិធម្មតាម YouTube ផ្លូវចិត្តរឹងមាំជាងមុនសូមអរគុណលោកគ្រូគណៈសាធុទាំងអស់ប្រគុណក៏សូមអនុមោទនានៅ
កុសលចេតនាដែលកើតក្នុងបតីលោកម្ចាស់ដែលលោកម្ចាស់ជាឧត្តមភេទប៉ុន្តែមិនមានមានះគឺដាក់ចិត្តរៀននៅមេរៀនពធដោយសេចក្តីជ្រះថ្លាទេនឹងគឺទៅពុទ្ធព្រះអង្គបានហៅខ្លួនព្រះអង្គថាជាដុកទ័រហើយឆ្នាំនេះជាឱសថហ្នឹងគឺពិតណាស់មានទាំងឆ្នាំដែលដូចជាវ៉ាក់សាំងមានទាំងឆ្នាំដែលដូចជាឆ្នាំព្យាបាលមានសពគ្រប់ទាំងអស់មានធម៌ពិចារណាមុនបញ្ហាមកដល់មានធម៌ពិចារណាទាំងដែលបញ្ហាកំពុងកើតមានធម៌ពិចារណាទាំងបញ្ហាដែលកើតហើយឃើញទេមានន័យថាត្រៀមសរុបមកនៅក្នុងសេចក្តីមិនប្រមាទនឹងអីណែសតិឬក៏ជាអបមាទធោនោះគឺថាប្រហែលមិនបានទេគ្មានអីជាទៀងទាត់បងប្អូននៅក្នុងលោកនេះមើលខ្ញុំទៅតែអានអត្ថបទមួយបែរជាសព្ទាមុននេះឯងស្អីMichael Mosley Michael Mosley ហ្នឹងគាត់ជាដុកទ័រផងហើយជា celebrity នៅចក្រភពអង់គ្លេសគាត់ទៅស្លាប់នៅក្រិកគាត់ទៅដើរលេងហើយគាត់ជាអ្នក influencer មួយជាអ្នកនិយាយពីសុខភាពនិយាយពីលំហាត់ប្រាណនិយាយពី diet របបអាហារអីអីហ្នឹងគាត់ល្បីល្បីខ្លាំងមនុស្សល្បីខ្នាតពិភពលោកផ្នែកកាយសម្បទាហើយនឹងផ្នែកពន្យល់ពីរបបអាហារនឹងការហាត់ប្រាណអីជាដើមហ្នឹងសព្ទាមុនថ្ងៃពុទ្ធពុទ្ធមិនមែនពុទ្ធយើងនេះពុទ្ធសព្ទាមុនស្លាប់ពេលដែលគាត់ទៅដើរhiking តាមឆ្នេរសមុទ្រសុខភាពល្អធម្មតាប៉ុន្តែគាត់ៀបដូចដល់ពេលវេលាគាត់ដើរមកតែលវិញក៏វែងបាត់ទៅបាត់ទៅគេរកឃើញថាស្លាប់ដោយសាររលកកម្ដៅខ្លាំងពេលដែលគាត់ដើរច្រើនហ្នឹងអានឹងគ្រូអ្នកបង្វឹកពីរឿងកាយសម្បទាតែតបច្ច័យដល់ហើយវាមានអីទៅហាមប្រាមបានអត់បានអញ្ចឹងហើយបាននៅក្នុងពធនឹងមានធัวការពីដឹងធัวការពីអីនៅពេលដែលយើងគួររៀនធัวការពីការពីការពីផ្លូវចិត្តរបស់យើងម្នាក់ម្នាក់ហ្នឹងធัวការពីគឺអផនហបច្ចវេកណៈតែប្រសងលោកទេសឹងតែគ្រប់រងបើណាប៉ុន្តែមិនដឹងថាអ្នកស្ដាប់នឹងស្ដាប់យកមកជាមេរៀនមែនទេក្នុងជីវិតឬក៏ស្ដាប់សាធុឲ្យតែហើយហើយទៅក៏មិនដឹងតែពាក្យនេះមិនមែនពាក្យមនុស្សសាមញ្ញទេណាពាក្យរបស់អ្នកត្រាស់ដឹងណាឃើញថាវាមានប្រយោជន៍សម្រាប់ជីវិតខ្លាំងណាណាឲ្យតែមានបុណ្យសពមានបុណ្យអីហ្នឹងតាំងព្រះធម្មកថាប្រសងអីលោកទេសនាពីអភិនិហបច្ចវេកណៈហ្នឹងមិនសូវខានទេ
ប៉ុន្តែបញ្ហាថងថាមិនដឹងថាអ្នកស្ដាប់ហ្នឹងស្ដាប់យកជាមេរៀនឬក៏ស្ដាប់ល្មិចហ្នឹងហើយយើងស្ដាប់ប្រសងរាល់ថ្ងៃហ្នឹងនឹងស្ដាប់យកជាមេរៀនឬក៏ស្ដាប់សាធុយកបុណ្យទៅកើតឋាននេះឋាននោះអីចឹងខ្ញុំនៅតែឃើញមានភាពខុសប្លែកនៅឡើយឃើញកម្រិតនៃការយកធម៌មកអនុវត្តក្នុងជីវិតនឹងគឺថាមានកម្រិតទាបនៅឡើយទាបខ្លាំងទាបខ្លាំងខ្លាំងថងថាម៉េចឧទាហរណ៍មកវគ្គមុនមកវឹកមុនឧទាហរណ៍ថាមើលគេបើកជា workshop ជា workshop ជាគេហៅសិក្ខាសាលាអីចឹងទៅយកមានអីយកមេគាបធោអីខ្លះខ្លះទៅបញ្ចូលអីចឹងទៅមនុស្សទៅចូលស្ដាប់ច្រើនហើយក៏ជាមនុស្សក្មេងក្មេងអីច្រើនណាស់ប៉ុន្តែធោនឹងដដែលនោះពេលដែលទេតាមរោងបុណ្យមានតែចាស់ចាស់ប៉ិនសួរថាពាក្យហ្នឹងផ្សេងគ្នាទៅអត់ទេអត់មានផ្សេងគ្នាអីទេអីអញ្ចឹងហើយបើចាស់ចាស់វិញចាំងដែរឧទាហរណ៍ថាគេបើកជាសិក្ខាសាលាអីអប់រំអីអីចឹងគាត់មិនសូវចូលចិត្តដែរបើលើថាទេសនាតាមបុណ្យគាត់ស្ដាប់វិញពាក្យដដែលហ្នឹងពាក្យដដែលហ្នឹងថាស្ដាប់ហ្នឹងស្ដាប់យកមកជាមេរៀននៅក្នុងជីវិតមែនតើឬក៏គាត់ស្ដាប់ល្មិចទៅគ្រាន់តែជឿថាស្ដាប់លោកទៅកោតឋានសួគ៌គាត់ស្ដាប់ហ្នឹងហេសរុបមកពេលមិនយល់ដដែលខ្ញុំគិតថាសំបីតាអភិនហបច្ចវេកណៈហ្នឹងខ្ញុំឲ្យឈ្មោះថាជាធัวការពារការពារផ្លូវចិត្តហ្នឹងការពារទុកមុនព្រោះរបស់ហ្នឹងវាគង់តែមកការពារទុកមុនតែប៉ុន្តែអមិច្ឆាទិដ្ឋិហ្នឹងវាចូលទៅក្នុងសន្តានចិត្តប្រជាពលរដ្ឋខ្មែរយើងអត់ហ៊ានឲ្យគិតដល់ហ្នឹងខ្លាចវាចង្រៃតាមម្ដងឥឡូវខ្ញុំសួរថាដូចជាលោក Michael Mosley ហ្នឹងគាត់បានគិតពីអផន្ធហបច្ចវេកហ្នឹងដាក់ហ្នឹងដែរដើរទៅស្លាប់ក៏ដឹងអីហ្នឹងឬក៏រលកស៊ូណាមីម្ដងស្លាប់រាប់ពាន់អ្នកនឹងមានដែរទៅពិចារណាធម៌នឹងដែរអ្នកកើតមហារីកនៅពេលដល់ថ្ងៃកំពុងរោមចាំសឹងតែគ្រប់គ្នានឹងដែរពិចារណាធម៌នឹងដែរអត់ទេដែរប៉ិនជាលទ្ធផលដែលមិនដែរពិចារណាវាខុសគ្នាត្រង់ថានៅពេលដែលវាកើតមកហើយវាលបួសខ្លាំងលបួសកាយហើយលបួសចិត្តខ្លាំងហ្មងពួកអត់ដែរបានគិតមិនដែរបានពិចារណាអញ្ចឹងបានព្រះអង្គសម្ដែងធម៌ហ្នឹងដោយប្រតិករណាណាបងប្អូនប្រតិករណាខ្លាំងណាសម្រាប់ព្រះអង្គខ្លួនឯងព្រះអង្គគ្មានទុកសោកគ្មានភ័យរន្ធត់អីមិនខានថាព្រះអង្គដឹងថាសត្វលោកយើងនឹងវាមានទុកខ្លាំងបានព្រះអង្គសម្ដែងហ្នឹងព្រោះតែដូចជារាធម្មមហិជារាំងអនតីតោខ្ញុំគិតថាបងប្អូនហ្នឹងក៏ធ្លាប់លើប៉ិនសួរថាបានយល់ជាមេរៀនអត់ឬក៏ខានថាពីអានឹងខ្លួនឯងមិនហ៊ាននិយាយទេទុកឲ្យលោកនិយាយខ្លួនឯងមិនហ៊ានយកមកពិចារណាទេអានឹងរឿងរបស់យាយតារឿងរបស់លោកសង្ឃរឿងទាំងអស់គ្នាណារឿងទាំងអស់គ្នាណាព្យាធិធម្មភៈលើអ្នកដែលចេះតិចអីកាន់กระดาษកាន់ប៊ិចសរសេរឬក៏សរសេរនៅទុកខ្ញុំប្រាប់ពាក្យនឹងសម្រាប់ចាំនឹងទី1ព្យាធិ
ជារាជារាធម្មមហេជារានឹងជោរោស្រាធម្មមហេនឹងធោមួជើងមួស្រោមួជើងហោស្រែធម្មមហេធម្មមហេនឹងប្រែថាជាធម្មតាមកពីពាក្យតធម្មៈធម្មៈហ្នឹងគេកន្លែងនោះលោកប្រែថាធម្មតាមានន័យថាអាត្មាអញមានចាស់ជាធម្មតាគង់តែចាស់ជាធម្មតាឃើញហ្នឹងសម្រាប់ពីណាពិចារណាអ្នកយើងទាំងអស់គ្នានៅក្មេងៗនោះថាគង់តែចាស់ទេបើមិនស្លាប់ពីក្មេងគង់តែចាស់ទេឲ្យដឹងខ្លួនអញ្ចឹងគង់តែចាស់ទេមានប្រយោជន៍ច្រើនណាខណៈពិចារណាថាអាត្មាអញគង់តែចាស់ទេមួយថ្ងៃដែលកន្លងទៅនេះគង់តែចាស់ទេមិនធ្វើអីគង់តែចាស់ទេតែកន្លងទៅចាស់ហើយមិនបាច់គេមកសរសើរថាក្មេងជាងវ័យអីទេថ្ងៃនេះមិនអាចក្មេងជាងម្សិលមិញជាដាច់ខាតឃើញណាមួយថ្ងៃដែលកន្លងទៅកន្លងទៅកន្លងទៅហ្នឹងគំគិតថាក្មេងជាងមុនអត់ទេហើយមិនបាច់ទៅចូលតាមការសរសើរថាក្មេងជាងវ័យអីទេហ្នឹងហើយមួយវិនាទីក្រោយគឺត្រូវតែចាស់ជាងវិនាទីមុនឃើញណាមានប្រយោជន៍ច្រើនថងថាម៉េចបើចំពោះការបំពេញកិច្ចការងាររៀនសូត្របើក្មេងៗពិចារណាធននឹងល្អខ្លាំងមកអាគង់តែចាស់ទេឥឡូវបើយើងត្រូវរៀនយើងដាក់ពេលវេលារៀននៅក្នុងបឋមអវ័យអញ្ចឹងយើងចូលទៅរៀននៅណានៅបឋមអញ្ចឹងឯងរួចពីបឋមទៅអនុវិទ្យាល័យទៅវិទ្យាល័យទៅហ្នឹងនៅវ័យក្មេងហ្នឹងនៅរៀនបានអញ្ចឹងឯងតែបដោយពេលវេលាមិនខំរៀនខ្លួនកាន់តែចាស់ទៅចាស់ទៅហួសពេលរៀនឃើញហើយយើងស្ដាយពេលវេលាអវិជ្ជាណាថាអញគង់តែចាស់ហ្នឹងឲ្យចេះស្ដាយពេលវេលាការងារណាការងារណាដែលគួរបំពេញពេលហ្នឹងគឺត្រូវធ្វើឲ្យហើយអាហ្នឹងមួយឲ្យយើងចេះប្រើពេលវេលាខ្ញុំឃើញវីដេអូថ្ងៃមិញឃើញនៅពោធិ៍សាត់មួយក្មួយអត់ចូលសាលារៀននាំគ្នាទៅអង្គុយលេងជក់នេះជក់នោះទាំងស្រីទាំងប្រុសលោកគ្រូនាយកសាលាគាត់តាមទៅគៀងគោមកវិញអាហ្នឹងមកពីអីបងអូនមកពីបងអូនអត់យល់និយមន័យចាស់ក្មួយអត់យល់និយមន័យចាស់ដែលក្មួយមិនអាចត្រឡប់មកក្មេងវិញបានណាមិនយល់អាហ្នឹងឯងយើងអត់រៀនមិនមែនចំណេះឡើងតាមឆ្នាំទេក្មួយចំណេះហ្នឹងមិនឡើងតាមឆ្នាំទេចាំតែខ្ញុំធ្លាប់ផុសរឿងមួយតាំងពីនៅជាលោកម៉ែខ្ញុំថាថ្ងៃនេះមិនរៀនណាល្ងងជាងម្សិលមិញតែមិនបានអញ្ចឹងពិសោធន៍មើលទៅដឹងហើយតែថ្ងៃហ្នឹងយើងរៀនភាសាអង់គ្លេស10ពាក្យអញ្ចឹងថ្ងៃហ្នឹងយើងអាចចាំ7 8ថ្ងៃហ្នឹងហើយបើស្អែកយើងអត់រំលឹកអត់រៀនថ្មីទេស្អែកហ្នឹងល្ងងជាងថ្ងៃហ្នឹងហើយព្រោះវាភ្លេចខ្លះនោះអារៀនថ្មីមិនបានរៀននោះឃើញទេថ្ងៃនេះមិនរៀនល្ងងជាងផ្សិលមិញហ្នឹងហើយចឹងបានពាក្យថារៀនសូត្រមួយម៉ាត់នេះគ្មានពេលចូលនិវត្តន៍ទេទ
ោះឈប់រៀននៅសាលាក៏ត្រូវតែរៀនពីជីវិតរៀនពីអ្នកមានបទពិសោធន៍រៀនរហូតពីព្រោះរស់នៅក្នុងសង្គមយើងមើលមកបើយើងអត់រៀនរហូតទេយើងវិវត្តអត់តាមសង្គមទេវិវត្តអត់តាមការផ្លាស់ប្ដូរនៃពិភពលោកសូម្បីតែ business សូម្បីតែចំនួនអីអីចឹងបើមិនអភិវឌ្ឍខ្លួនទេដួលយើងមើលដូចទូរស័ព្ទកាលមុនមិនល្បី Nokia ណា Nokia ល្បីនៅខ្មែរយើងមានអេក្រង់ធម្មតាមានអាចេញមកអា color អីណាកាលនោះលុយហើយអត់ root អភិវឌ្ឍខ្លួនឯង develop ទៅ touch screen គេ iPhone Samsung ចេញមក LG ចេញមកងាប់បាត់នេះអានឹង technology ក៏ងាប់ដែរឲ្យតែមិនអភិវឌ្ឍខ្លួនហ្នឹងហើយខ្ញុំសំណោះឪពុកម្ដាយក្មួយក្មួយក្មេងក្មេងស្រីស្រីប្រុសប្រុសទៅអង្គុយលេងក្បែរសាលាហ្នឹងអត់ចូលរៀនម៉ែឪនោះស្រាក់ស្រាក់បែកញើសហូរក្តៅរលុយរកាក់សម្រាប់កូនទៅរៀនហ៎មិនបានបងប្អូនចូលចិត្តសប្បាយអត់រៀនអញ្ចឹងមកពីមួយក្មួយនឹងមិនយល់និយមន័យពាក្យថាចាស់ទៅប្រាប់ខ្លួនឯងថាបន្តិចទៀតចាស់ហើយហើយចំណេះនេះវាអត់ឡើងតាមចាស់ទេណាក្មួយអត់ឡើងតាមចាស់ទេហើយតែក្មួយចាស់ទៅអាយុ20ជាងទៅត្រឡប់មករៀនកន្លែងនោះវិញក្មួយមកមិនកើតទេខ្មាស់គេមិនអញ្ចឹងគេសិតតែក្មេងក្មេងហើយយើងធំតែឯងចូលមករៀនខ្មាស់គេអត់ឃើញទេអានឹងក៏រណពិចារណានិយមន័យចាស់មួយនោះមានប្រយោជន៍ច្រើនណាអញ្ចឹងពាក្យថាចាស់នឹងវាមិនមានអ្វីក្រៅពីការទ្រុឌទ្រោមនៃរូបធម៌និងនាមធម៌និយាយតាមភាសាសាមញ្ញគឺជាការកន្លងទៅនៃថ្ងៃនិងយប់នឹងឯងការកន្លងទៅនៃថ្ងៃនិងយប់គ្មានអីមករារាំងបានទេអញ្ចឹងមនុស្សដែលពិចារណារឿងចាស់មិនមែនជាមនុស្សទន់ខ្សោយមិនមែនជាមនុស្សប្រាប្រាស់ពេលវេលាខ្ជះខ្ជាយទេគឺជាមនុស្សឃើញពេលវេលាដូចអាយុជីវិតអញ្ចឹងហើយបើកាន់តែយល់ថាការអស់ទៅសូន្យទៅនៃសង្ខារធម៌នេះគឺជាការអស់ទៅនៃអាយុហើយមនុស្សប្រើប្រាស់ពេលវេលាល្អដល់ហើយទៅសំបីតែការប្រើប្រាស់អាយុជីវិតហ្នឹងគឺតែងគិតថាប្រើយ៉ាងណាមានប្រយោជន៍ហើយប្រយោជន៍ដែលគិតនោះគឺប្រយោជន៍នៅក្នុងកុសលទៅទៀតដូចយើងរៀននៅក្នុងសតបដ្ឋានហ្នឹងនិយាយពីសម្បជញ្ញៈ4ហ្នឹងមួយហៅថាសតកៈសម្បជញ្ញៈសតកៈសម្បជញ្ញៈហ្នឹងគឺប្រែថាការកំណត់ដឹងថាមានប្រយោជន៍ឬមិនមានប្រយោជន៍ដំណើរទៅណាហ្នឹងមិនតាន់ទៅទេបើគាត់គិតថាទៅតើទៅហ្នឹងមានប្រយោជន៍អីឬអត់ហ្នឹងអ្នកដែលពិចារណារឿងចាស់ហ្នឹងគេគិតអញ្ចឹងព្រោះមួយថ្ងៃហ្នឹងចាស់ហើយពាក្យថាមួយថ្ងៃនឹងចាស់មានន័យថាវាអស់វ័យវ័យនឹងដឹងប្រែមកយវ័យវ័យយើងសរសេរវហើយសញ្ញោគហើយយោនឹងមកពីបាលីថាវយៈវយៈនឹងប្រែថាអស់
ឧទាហរណ៍ថាឥឡូវយើងវ័យ10ឆ្នាំមានន័យថាវាអស់10ឆ្នាំអត់មានបូកបានជាស្អីទេណាអា10ឆ្នាំហ្នឹងមានន័យថាវាអស់យើងអាចបូកជាលទ្ធផលបូកជាចំណេះដឹងបូកជាបទពិសោធន៍បូកជាចំណេះជំនាញអាហ្នឹងវាជាលទ្ធផលតែអា10ឆ្នាំហ្នឹងវ័យ10ឆ្នាំប្រែថាអស់10ឆ្នាំចឹងតិចច្រឡំថាអញ10ឆ្នាំសុបាយចឹងចុះជាមួយនឹងអា10ឆ្នាំ20ឆ្នាំសុបាយជាមួយណា20ឆ្នាំមែនទេវ័យវ័យហ្នឹងប្រែថាវាអស់ហៅថាវិយៈធម្មាវិយៈធម្មាសង្ខារាអបមាទេនសម្បាទេថាមនិលភិក្ខុទាំងឡាយសង្ខារទាំងឡាយមានការអស់ទៅសូន្យទៅជាធម្មតាអ្នកទាំងឡាយចូលញ៉ាំងប្រយោជន៍ឲ្យសម្រេចដោយសេចក្តីមិនប្រមាទណាអស់ហ្នឹងហើយនេះមួយម៉ោងនេះខ្ញុំនិយាយហ្នឹងក៏អស់អស់អស់ម៉ាននាទីហើយចាកន្លងទៅហ្នឹងហៅថាវ័យប៉ុន្តែបើសិនបើយើងដឹងថាវ័យនេះវាកន្លងទៅគ្រប់ខណៈយ៉ាងនេះយើងនឹងប្រើប្រាស់ពេលវេលានៃអាយុជីវិតហ្នឹងបានដោយល្អការងារណាគួរធ្វើការងារណាមិនទាន់ធ្វើហ្នឹងក៏បានកតើនធ្វើវាចឹងតាមិនមែនមានន័យថាពិចារណារឿងចាស់ជំរុញជីវិតឲ្យឆាប់ចាស់មិនមែនចឹងទេពិចារណារឿងចាស់គឺត្រូវបំពេញប្រយោជន៍ពីក្មេងចេះតាដូចយើងមើលម៉ោងចឹងធ្វើការមើលម៉ោងហ្នឹងមិនមែនទៅបខំម៉ោងហ្នឹងម៉េចទីថាការងារយើងត្រូវបំពេញអូស្អែកទៅនោះឥឡូវម៉ោងលឿនឯលឿនឃើញទេហើយយើងប្រញាប់ទៅណាហ្នឹងម៉ោងលឿនឯលឿនអានោះយើងបានមើលម៉ោងយើងដឹងបើមិនបានមើលម៉ោងហួសពេលអត់ដឹងតែយើងមាននាឡិកាមានអីសម្រាប់មើលហ្នឹងក៏មកវាហួសពេលវេលាអញ្ចឹងមើលវ័យហ្នឹងដូចមើលនាឡិកាអញ្ចឹងដើម្បីកុំឲ្យវាហួសពេលកុំឲ្យវាខកពេលមានអីមិនល្អឃើញទេព្យាជារាធម្មមហេឯបានដកឃ្លាទៅជារៀងចូលរលស្រអំហើយដកឃ្លាទៀតអនិតៃតោអនោតស្រីតស្រោអនិតៃតោមកឃ្លាទៀតហ្នឹងជារៀងអនិតៃតោហ្នឹងប្រែថាមិនអាចកន្លងបងនៅចាស់ជារៀងបានឡើយ aging is unavoidable គឺការចាស់ហ្នឹងគឺថាមិនអាចកន្លងបានទេមិនអាចរំលងវាបានទេឥឡូវហ្នឹងកំពុងចាស់ហើយមានពីណារំលងចាស់ហ្នឹងបានទេមួយដង្ហើមមួយដង្ហើមសើចាស់ហ្នឹងទី1គឺដើម្បីប្រើប្រាស់ពេលវេលាឲ្យបានល្អហ្នឹងហើយដែលពិចារណាថាចាស់ហ្នឹងវាត្រូវមកហើយគ្មាននរណារំលងបានទី2ដើម្បីនៅពេលដែលវាចាស់មកដល់សក់ចាប់ផ្ដើមស្កូវឬក៏សាច់ចាប់ផ្ដើមជ្រួញមិញចាប់ផ្ដើមបាក់សម្រោះចាប់ផ្ដើមខូចវាទៅជាពិបាកចិត្តណោះវាអត់បាច់ពិបាកអញ្ចឹងណាពូឃើញថាវាធម្មមហេចាស់នឹងធម្មតាពូវាមិនបានស្លាប់ពីក្មេងនោះណាដល់ពេលយើងឃើញថាជាធម្មតាអញ្ចឹងចាំបាច់ជ្រួលច្របល់ទេ
ាំបាច់ទៅវះកាត់ស្អីអឺបើថាដូចស្រុកនេះអីចាស់ចាស់ដូចយូរយូរដូចភ្នែកហ្នឹងវាធ្លាក់ហ្នឹងអានឹងនៅស្រុកនេះគេឲ្យវះដែរវះដើម្បីទាញតបកវាឡើងដើម្បីមើលច្បាស់មិនមែនឲ្យស្អាតទេអានឹងវាជាតម្រូវការព្រោះកាលណាវាធ្លាក់យូរយូរវាបាំងទៅមើលវាមិនច្បាស់នឹងវះកាត់អីអីបើវាដើម្បីប្រយោជន៍សុខភាពដើម្បីវាមិនអីទេប៉ុន្តែយើងទៅប្រឆាំងជាមួយធម្មជាតិអានឹងឯងមកពីមយលនិយមន័យចាស់ហើយដើម្បីស្អាតនឹងស្មារដើម្បីខ្លួនឯងដើម្បីគេសោះហ្នឹងឃើញដើម្បីភ្នែកគេនោះឧទាហរណ៍ថាខំទៅវះខំទៅធ្វើស្អីស្អីអ្នកខ្លាប់ស្លាប់ដោយសារតែធ្វើអញ្ចឹងថ្ងៃមុនឃើញព័ត៌មានស្ត្រីវៀតណាមមួយនោះវះកាត់យកខ្លាញ់ចេញដេកបតឹងស្បែកស្លាប់បាត់ច្រើនដងពេកអានតែធ្វើដើម្បីខ្លួនឯងធ្វើដើម្បីភ្នែកគេសោះច្រឡំថាធ្វើដើម្បីខ្លួនឯងបានអាពាកគេសរសើរមួយម៉ាត់ថាបងស្អាតណាស់ហ្នឹងនិមីងស្អាតណាស់ហ្នឹងចាញ់បញ្ចោអាពាកហ្នឹងឯងឈឺសាច់អូគេឆោតទេឆោតហើយធាតុពិតរូបរាងកាយធ្វើមិនឲ្យទៅមានសុខភាពសម្រាប់បំពេញសេចក្តីល្អទៅបានហើយចាំបាច់ទៅហើយយើងនិយាយពីយកប្តីយកតែមួយទេយកប្រពន្ធយកតែមួយទេទៅបង្ហាញពីណាអីច្រើនម៉េះឃើញទេឈឺសាច់ខ្លួនឯងចឹងបានបងម្នាក់គាត់ទៅខ្ញុំនិយាយទៅគាត់ប្រហែលជាបើស្ដាប់គាត់ដឹងហើយគាត់រៀនជាប់ពីបរទេសទៅម្ដាយគិតចង់គិតប្រពន្ធនៅទីក្រុងគាត់ថាអូយកប្រពន្ធនៅទីក្រុងគាត់ណារលុយលាក់ម៉ាក់កាយគេមិនគ្រប់គាត់ថាខ្ញុំមិនមែនថាអ្នកទីក្រុងសិនអញ្ចឹងខ្ញុំបានចាំពាក្យគាត់ទេតែមានគាត់យកអ្នកខេតដូចគ្នាអញ្ចឹងទៅហើយប្រពន្ធគាត់ធម្មតាគាត់គ្មានទៅបខំឲ្យតែងខ្លួនស្អីទេគាត់ថាប្តីស្រឡាញ់ហើយចាំបាច់តែងឲ្យវាណាទៀតគាត់ថាអញ្ចឹងប្តីស្រឡាញ់ធម្មជាតិអញ្ចឹងហើយទៅចាំបាច់ឈឺសាច់ដើម្បីណាទៀតបើប្តីស្រឡាញ់ប៉ុណ្ណឹងហើយហ្នឹងគាត់ប្រាប់អញ្ចឹងស្អីប្តីស្រឡាញ់អញ្ចឹងហើយទៅចង់ទៅទាញមុខទាញមាត់ឲ្យឈឺសាច់ដើម្បីណាទៀតបើបើប្តីស្រឡាញ់លក្ខណៈធម្មជាតិចឹងហើយណាញ៉េជុំការមានលុយទៅធ្វើអាហ្នឹងມັນប្រកាសថាមនុស្សស្រឡាញ់ខ្លួនទេណាធ្វើបាបខ្លួនមិនយល់និយមន័យចាស់ដល់មនុស្សយល់និយមន័យចាស់ប្រយោជន៍ខ្លឹមសាររបស់ជីវិតកាលពីពិចារណារឿងចាស់កាលពីនៅក្មេងបានបំពេញកិច្ចការមានប្រយោជន៍ហួយហើយណាសិក្សារៀនសូត្រធ្វើការងារមានប្រយោជន៍ដល់សង្គមធ្វើជាកូនកតញ្ញូធ្វើជាបើថាសិស្សក៏សិស្សល្អទៅគ្រូក៏គ្រូល្អពេទ្យក៏ពេទ្យល្អទៅបានបំពេញប្រយោជន៍ដល់សង្គមហើយហើយកាលនោះមានកម្លាំងប្រើកម្លាំងនឹងជាប្រយោជន៍ហើយចាឥឡូវចាស់ចាស់រស់តាមបែបចាស់រាងកាយវាទ្រុឌទ្រោមត្រូវសម្អាតចិត្តចិត្តបានសម្អាតទៅស្អាតកាយនេះវាចាស់ហើយវាទៅហើយវាមិននៅទេខ្ញុំស្គាល់ចិត្តអត់ស្គាល់ច្រើនតែមានអ្នកសួរថាខ្ញុំលៀបឆ្នាំអត់ទៅថ្ងៃមុខពេលសើសក់ស្កូវច្រើនអត់ទេអត់លៀបទេនឹងលៀបដើម្បីណាផងតែខ្ញុំថាហ្នឹងមិនទៅបៀតបៀនអ្នកលៀបទេណាសុំទោសអត់មានទេប៉ុន្តែសម្រាប់ខ្ញុំខ្ញុំថាស្កូវតាមបែបស្កូវអានេះខ្ញុំសម្រាប់ចិត្តឲ្យឃើញថាអាយុច្រើនទេមកឲ្យវាស្កូវហ្មិចតាមដំណើររបស់វាអញ្ចឹងទៅអាហ្នឹងទួងសទួងសមែនទេអាហ្នឹងឲ្យឃើញអ្នកស្លាប់គេដាក់ទួងសទេ
ធម្មជាតិបានប្រាប់យើងតែអានឹងសអនឹងវាចិត្តងប់ហើយវាចិត្តដល់ពេលហើយហើយអញ្ចឹងយើងរស់សម្អាតផ្លូវចិត្តព្រោះពីក្មេងយើងខ្លាំងផ្លូវកាយយើងបានពិចារណាចាស់ពីក្មេងហ្នឹងបានពេញប្រយោជន៍ច្រើនពុកម្ដាយក៏យើងបានមើលថែមានអីស្ដាយក្រោយទៀតអញ្ចឹងបានព្រះអង្គថាអ្នកដែលធ្វើត្រូវធ្វើល្អហ្នឹងវារីករាយក្នុងលោកទាំងពីរវិធៈមោទតិបេចៈមោទតិកតបញ្ញោឧបយតមោទតិសោមោទតិសោបមោទតិទិស្វាកម្មវិសុទ្ធមតនោអ្នកធ្វើសេចក្តីល្អឬក៏ថាធ្វើត្រូវហ្នឹងរមែងរីករាយក្នុងភពទាំងពីររីករាយក្នុងលោកនេះផងរីករាយនៅក្នុងលោកខាងមុខផងព្រោះអីទិស្វាកម្មវិសុទ្ធមតនោព្រោះឃើញនៅអំពើដ៏បរិសុទ្ធរបស់ខ្លួនឯងធ្វើឃើញអំពើល្អខ្លួនឯងដែលបានធ្វើហើយអញ្ចឹងនឹកទៅដល់អតីតកាលមកពីអំពើល្អដែលខ្លួនឯងធ្វើក៏សប្បាយចិត្តអាចិត្តស្លាប់ហ្នឹងក៏គ្មានក្តៅក្រហាយអីពួកឃើញថាសេចក្តីល្អវាមិនសាបសូន្យហើយវាអត់ក្តៅក្រហាយលុះស្លាប់ទៅលមែងទៅកាន់សុគតិភពទៀតព្រោះវាអត់មានសៅមងអីទេឃើញទេអញ្ចឹងអំពើល្អហ្នឹងអំពើដែលនាំឲ្យសុខសប្បាយហ្នឹងតាអញ្ចឹងទី1ហ្នឹងឃើញប្រយោជន៍ប៉ុណ្ណាគាត់នៅពិចារណារឿងចាស់ពិចារណារឿងវ័យដែលវាអស់ទៅបើមិនបានធ្វើប្រយោជន៍ទេគឺវាអត់ប្រយោជន៍ហ្នឹងឯងមានប្រយោជន៍ណាចាណាទី1សម្រាប់បំពេញកិច្ចការងារដែលមានប្រយោជន៍តាមវ័យទី2នៅពេលដែលចាស់មកដល់អត់ជ្រួលច្បល់ហ្នឹងឯងអត់ជ្រួលច្បល់អីទេចាស់ចាស់តាមតណ្ហាហ្នឹងតតែងខ្លួនឲ្យតាមសមរម្យសម្រាប់កុំឲ្យវាស្អុយកុំឲ្យវាអឹកលីពេកតែប៉ុណ្ណឹងចូលសង្គមទៅមានស្អីគ្មានពីណាមកដាក់បន្ទុកទេមែនទេទេបើថាអ្នកបរិហាញម៉ូតអ្នកឡើងជាងអ្នកដើរតារាយទៅអាហ្នឹងគេទៅគិតគូឲ្យឯងខណៈរស់សាមញ្ញសាមញ្ញទៅឈឺសាច់ដែរណាអាហ្នឹងមកពីអីមកពីមិនយល់អាពាក្យចាស់នោះមែនទេអឺចាស់ដែលខ្លឹមនោះគឺចាស់ដោយគុណធម៌ចាស់ដោយសេចក្តីល្អចាស់ទៅគឺគោរពចាស់ទៅគឺស្ដាប់ចេះទេមានចាស់រូបស្អាតនោះគឺវាមិនដាក់ថ្វាយអង្គមទេមានទេមានពីណាថ្វាយអង្គមមនុស្សរូបស្អាតទេគឺថ្វាយអង្គមមនុស្សមានគុណធម៌គឺថ្វាយអង្គមមនុស្សមានសេចក្តីល្អគឺថ្វាយអង្គមមនុស្សមានគុណលើគេគេគោរពចឹងដែរហើយការសាងល្អមានសាងផ្លូវចិត្តនឹងឯងប្រព្រឹត្តទៅតាមកាយកម្មកាយធ្វើអីក៏ដោយក៏វានៅតែតាមផ្លូវចិត្តអូហើយទី2ទី2ភាធិភាធិហ្នឹងយើងចេះសរសេរវាភាធិពោលយើងយកស្រាធោស្រែកហើយធម្មមហេធម្មមហេនឹងគឺធម៌មួយជាមួស្រអោមួយជាហោស្រែកធម្មមហេប្រែថា
អាត្មាអញគង់តែឈឺរមែងឈឺជាធម្មតាហើយបានដកឃ្លាទៅព្យាធឹងព្យាធឹងគឺព្យាធិឲ្យដាក់គួចមកស្រអើទៅជាព្យាធឹងវាទៅជាទុតិយាវិភ័តព្យាធឹងហើយដកឃ្លាមកអនតីតោអនតីតោអណូតស្រអីតស្រអោអនតីតោមិនអាចកន្លងបង់នៅជំងឺដំកាត់បានឡើយឬឈឺស្កាត់ហ្នឹងគឺថាវាមិនអាចអត់ទេតិចច្រើនអីគឺត្រូវតែមានហើយរាងកាយនេះអញ្ចឹងការពិចារណាហ្នឹងមិនមែនមានន័យថាហៅរោឲ្យឈឺទេកំចាត់អតិថិចង្រៃនឹងចេញទៅតាមពិតរឿងល្អណាស់នៅពេលណាដែលយើងពិចារណារឿងឈឺហ្នឹងមានប្រយោជន៍ពីរសំខាន់ទី1ការងារដែលមានប្រយោជន៍ទាំងឡាយមានតែមនុស្សមានសុខភាពល្អទេដែលអាចធ្វើបានពេញដៃពេញជើងឃើញទេអញ្ចឹងនៅពេលដែលយើងមានសុខភាពល្អហ្នឹងគឺត្រូវជ្រើសរើសដែលនៅក្នុងសតកសម្បជញ្ញៈហ្នឹងថាតើការងារណាប្រកបដោយប្រយោជន៍ការងារណាមិនប្រកបដោយប្រយោជន៍ហើយការងារដែលបំពេញឲ្យបានល្អឥតខ្ចោះទៅបានគឺទល់តែមានសុខភាពល្អដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាអារោគ្យបរមាលាភាអារោគ្យហ្នឹងអស្រអារោស្រអោគោជើងយោទៅអារោគ្យហើយបរោមោស្រអាអារោគ្យបរមាហើយដកឃ្លាលាភាថាលាបណាស្មើដោយការមិនមានរោគគ្មានទេការពិចារណាហ្នឹងគឺពិចារណាឲ្យឃើញនៅភាពមិនមានរោគគឺជាលាបដ៏ប្រសើរមិនមែនពិចារណាថាអាត្មាអញមានជំងឺតម្កាត់ជារឿងធម្មតាហើយស្រាប់តែឲ្យឈឺអាហ្នឹងហើយទិដ្ឋៈចង្រៃអ្នកផ្ដាល់ទិន្នន័យអាក្រក់ចូលសង្គមយើងធ្វើឲ្យធัวព្រះអង្គហ្នឹងដែលមានពន្លឺដល់តែចាស់តែចង់ហ្នឹងត្រូវបាំងដោយមច្ឆាទិដ្ឋៈរបស់យើងគ្រប់គ្នាហ្នឹងឃើញទេពាក្យអញ្ចឹងខ្ញុំមិនបាច់ហៅថាធัวក៏បានពាក្យបយលពាក្យអីធម្មតាប៉ុន្តែយើងជឿថាគឺថាធัวហ្នឹងវាទល់នៅលើមាត់ប្រសងនៃយើងទៅចឹងបានយើងយកមកអនុវត្តអីស្មានបានអីសោះទុកឲ្យតែប្រសងទុកឲ្យតែដូនជីទុកឲ្យតែអាចារ្យចឹងទៅហើយយើងនៅទៅទេមួយថ្ងៃពុទ្ធបរិស័ទពុទ្ធបរិស័ទយើងទៅទេចេះអត់មានស្អីលីងប៉ុន្តែបើពាក្យដែលគេយកទៅនិយាយផ្សេងគេថាពេលវេលាជាមាសប្រាក់កុំឲ្យពេលវេលានឹងកំឡងទៅត្រូវធ្វើអំពើជាប្រយោជន៍ដែលគេមិនបាច់ដាក់ពាក្យធោអូស្ដាប់អានេះនិយាយត្រូវគឺមានតែត្រូវអីជាងធោធោនិយាយត្រូវទាំងអស់ហ្នឹងប៉ុន្តែអាមិឆាតតិក្នុងប្រជាជនយើងនឹងឲ្យតិន័យខុសអត់ហ៊ានពិចារណាហ្នឹងព្រោះលឺធัวតែលោវាមានពលឹងវាមានអន្តរាយវាមានស្អីស្អីនៅក្នុងហ្នឹងអញ្ចឹងទៅដែលយើងមិនយល់ច្បាស់ថានេះគឺជាមេរៀនជាបទពិចារណាតើឃើញទេអញ្ចឹងទន្ទឹមគ្នានឹងពិចារណាថាអាត្មាអញគង់តែឈឺជាធម្មតាគឺស្មើនឹងដាស់តឿនយើងថាឲ្យឃើញថាសុខភាពជាលាបដ៏ប្រសើរឲ្យយើងចេះថែរក្សាសុខភាពហើយមិនត្រឹមតែថែរក្សាសុខភាពទេយកសុខភាពនឹងទៅបំពេញកិច្ចការងារដែលមានប្រយោជន៍ពីព្រោះមានតែមនុស្សមានសុខភាពល្អទេដែលអាចធ្វើកិច្ចការងារបានពេញដៃពេញជើង
ចេះណាផលប្រយោជន៍នៃការពិចារណាពាក្យថាជាធិធម្មមហេជាធឹងអនតីតោអាអញមានជំងឺតម្កាត់ជាធម្មតាអេទី1កុំឲ្យយើងប្រមាទប្រមាទថាមិនអីទេគេថានៅយុគជ្រៅពេកមិនល្អទេមិនអីទេនៅឆាត Facebook ហ្នឹងទៅអាហ្នឹងមកពីអីមិនយល់ថាជំងឺហ្នឹងវាអាចមកណាពេលវាអន់ទៅវាអាចកើតណាឃើញទេគេថាកុំផឹកស្រាច្រើនប្រយ័ត្នខូចកាពះខូចខ្លាំអីទេខ្សឹបប្រមាទទាំងអស់ឃើញទេមិនអីទេធ្វើអីហូតប៉ុន្តែពេលអីហូបពេលបាត់ណែកើតជំងឺថ្លើមជំងឺអីគេឲ្យតមស្រាគេឲ្យតមគ្រឿងស្រវឹងមិនអីទេចេះប្រមាទរហូតនឹងមកពីអីមកពីគ្មានធម៌ការពារហ្នឹងមិនចេះពិចារណាថារបស់ទាំងឡាយជាអនត្តាមិនមែននៅលើយើងថាមិនអីទេតែដល់ពេលវេលាវាអីពួកមានប្រយោជន៍ច្រើនហ្នឹងខ្ញុំទាញមកអស់ហ្នឹងទាញបានខ្លះខ្លះប៉ុណ្ណឹងប៉ុន្តែធម៌ទាំងអស់ហ្នឹងមិនមែនប្រយោជន៍ស្រឹមតែមករស់ស្រួលប៉ុណ្ណឹងទេប្រយោជន៍ដល់ព្រះនិព្វានទេណោះនៅឲ្យសំប្រយោជន៍ដល់ព្រះអង្គសម្ដែងហ្នឹងធម៌មួយមួយហ្នឹងគឺសុទ្ធតែអាចជាបច្ច័យឲ្យសម្រេចផុតសេចក្តីទុក្ខទាំងពួងនៅក្នុងលោកនេះប៉ុន្តែកម្រិតយើងវាបានប៉ុណ្ណឹងក៏ខ្ញុំនិយាយតាមកម្រិតយើងអញ្ចឹងទៅប៉ុន្តែកម្រិតដែលពុទ្ធសម្ដែងគឺជាមគ្គបដិបទាទៅកាន់ទីរំលត់ទុក្ខទាំងស្រុងឃើញទេដូចក្នុងទេវទូតទៅសូត្រហ្នឹងក៏និយាយដែរថាវាជាទេវទូតណាឃើញគេឈឺហ្នឹងពេលឃើញគេឈឺហ្នឹងជាទេវទូតថាដូចជានិមិត្តរបស់ទេវតាអញ្ចឹងដូចជាទូតរបស់ទេវតាមកប្រាប់អញ្ចឹងអាហ្នឹងឃើញអ្នកឈឺហ្នឹងទៅត្រូវគិតថាឈឺហ្នឹងមិនឈឺតែគេហ្នឹងអញឈឺដែរក្នុងន័យហ្នឹងហើយតែឈឺអញ្ចឹងហើយធ្វើការងារមានប្រយោជន៍ធ្វើបំពេញកុសលឬក៏សេចក្តីល្អអីផ្សេងផ្សេងវាមិនបានដូចចិត្តទេអញ្ចឹងតាំងពេលដែលវាមិនតាន់ឈឺគឺត្រូវតែធ្វើសេចក្តីល្អត្រូវតែធ្វើការងារដែលមានប្រយោជន៍ជាក្តីសម័យក្តីសបិនរបស់ខ្លួនឯងហ្នឹងនៅពេលដែលមានសុខភាពល្អហើយអាសុខភាពល្អនោះវាអត់ទៀងទៀតបើមិនថែវាទេវាអាចឆាប់ជាងអត់ថែនេះនឹងយើងអត់បានសិក្សាហើយយើងចេះតែយកអតិថិយកទៅផ្សាយយកទៅសាបព្រោះបាបច្រើនណាបើសាបយើងដែលសាបព្រោះពាក្យថាអូយកុំគិតអារឿងឈឺរឿងអីអនិច្ចំទុក្ខំអីហ្នឹងវាចង្រៃហើយហ្នឹងដូចមហាចោអញ្ចឹងមនុស្សនិយាយអញ្ចឹងណានិយាយលុបបំបត្តិធម៌និយាយមិនអោយគេរៀននិយាយបំភ័យគេមិនដូចចោហើយចោច្រើនណាបើនិយាយអញ្ចឹងទៅចោច្រើនក្នុងព្រះអត្ថកថាមួយសំដែងថាបុគ្គលដែលមើលងាយបរិយ័ត្នណាពលហាមថាការសិក្សានឹងវាមិនប្រសើរវាមិនចម្រើនបដិបត្តិយកបដ ாய் ទៅហ្នឹងនិយាយពីអ្នកបដិបត្តិផងហើយចុះតម្រាំទៅយើងមិនដែលតម្រៀនស្អីផងអាបដិបត្តិក៏អត់ផងចេញមកនិយាយរារាំងមិនឲ្យគេរៀនអាហ្នឹងបាបធ្ងន់ណាបងប្អូនបាបធ្ងន់ណាស់ណានោះអត្តកថាលោកនិយាយចេះលោកថាបុគ្គលណានិយាយថាត្រូវបដិបត្តិឲ្យដល់ឈានអញ្ចេះវាអត់សំខាន់លើបរិយ័ត្នទេណាលោកថាបុគ្គលនិយាយអញ្ចឹងហ្នឹងជាមហាចោរដែលរួមមហាចោរណាអាក្រក់ដូច
ជាបុគ្គលដែលចូលមកកាន់សាសនានេះហើយទម្លាយនៅពុទ្ធវចនៈទម្លាយនៅពាក្យពៀនបដៅរបស់ពុទ្ធចោលព្រោះតែនិយាយចឹងអ្នកដើរតាមខ្លួនឡើងរៀនធម៌បាត់ហើយទៅដើរតាមអាមាគេរបស់ខ្លួនឯងនោះបាត់ពាក្យព្រះពាក្យអីអស់លីងហ្នឹងអានឹងដែលលោកថាជាមហាចោលដែលអាក្រក់អាក្រីគ្មានមហាចោលណាដូចទេប៉ិនយ៉ាងហោចក៏មានការទៅសិក្សាបដិបត្តិអីខ្លះហើយចុះតម្រុំដល់យើងមកពីណាតែវ៉ែមិនដឹងអីផងមកហាមគេមិនអោយពិចារណាធម៌នេះបាបប៉ុណ្ណាណាបាបអតិថិរបស់ខ្លួនឯងហ្នឹងវាទោសមួយហើយណាអតិថិហាមគេមិនអោយពិចារណាធម៌ហ្នឹងបាបមួយជាន់ទៀតមិនមែនទេណាខ្ញុំត្រូវយល់ធម៌ហ្នឹងតាំងពីបួសភ្លាមម៉េះបងថាឯងបានខ្ញុំវាមិនងាយបានយល់ដែរហ្នឹងដោយសារសង្គមហ្នឹងចាសង្គមបីដកអ្នកណារៀនទេអានឹងធោះព្រះអរហន្តរៀនប្រយ័ត្នឈួតណាលឺអពាកអញ្ចឹងអញ្ចឹងខ្ញុំវាខ្លាចឈួតដែរនោះខ្ញុំចាំ97ហើយមិនតាន់ដឹងអីមកប៊ូសតាំង92នឹងប៊ូសរៀនពុទ្ធិកៈទៀតតែវាអត់បានរៀនបីដកយើងរៀនត្រឹមតែដើម្បីត្រៀមប្រឡងអីប៉ុណ្ណាតិចច្រើនគឺជាអតិពលខ្ញុំទៅលេងកោវត្តជីហាឡានកូរ៉េកាលហ្នឹងទៅមួយថ្ងៃពីភ្នំពេញទៅម្ដល់ឯងសម្រាប់តាមផ្លូវនៅខេត្តកំពង់ធំមិនដឹងថាស្រុកម្ដុំណាមិនដឹងថាស្ទូងឬក៏ដំដែកអីហ្នឹងម្ដុំហ្នឹងតាមមើលផ្លូវមិនតាន់ធ្វើបើកយឺតយឺតចូលទៅសម្រាប់វត្តមួយហ្នឹងមានអ៊ំប្រុសម្នាក់ហ្នឹងគាត់នៅបោះសម្អាតនៅវត្តហ្នឹងហើយមានទូសភុធំធំខ្ញុំគិតថាបត្រៃបិដកហើយសភុធំធំហ្នឹងអឺគាត់ថាបត្រៃបិដកហ្នឹងហើយខ្ញុំសួរគាត់ថាហើយខ្ញុំវាមិនស្គាល់ថាបត្រៃបិដកហ្នឹងស្អីវាអត់ស្គាល់សួរគាត់ទៅល្អមនេះសភុអីច្រើនម៉េះហើយខ្ញុំទៅរៀនពេញហ្នឹងខ្ញុំមានតែសភុកាលហ្នឹងមានតែភៅវយាករកចាយនុសម្ព័ន្ធអីហើយនឹងសភុធម្មបត្តិអីសម្រាប់ប្រែអីប៉ុណ្ណឹងនឹងគុលវិសុទ្ធមៈអីប្រែក៏វាមិនបានជាប់ចុងជាប់ដើមអត់ទៅស្គាល់បីដកស្អីមែនហ្នឹងអត់ស្គាល់ទេទៅសួរគាត់ក៏ថាងអានឹងបត្រៃវិដកហើយចុះសភៅនឹងរៀនមួយឆ្នាំជាប់ក៏ច្រើនចឹងពួកខ្ញុំរៀនមើលមើលរៀននៅបឋមរៀនវិជាកឲ្យប្រែធម្មបត្តិនាំឡើងមកសាលាពេញហ្នឹងរៀនមង្គលប្រែមង្គលទៅថ្នាក់ធំតិចទៅក៏ប្រែវិសុទ្ធមៈហើយនឹងប៉ាតមកកាលហ្នឹងមិនទាន់បានរៀបកម្មវិធីអីតាមដាប់មែនទេណាក្រោយមកបានគេចែកហើយដល់ក៏ថាអូអានឹងរៀនស្អីធោព្រះអរហន្តឃើញគណកណកត់យល់អញ្ចឹងហើយគាត់និយាយអញ្ចឹងសួរថាឥទ្ធិពលគាត់និយាយហ្នឹងជះទៅលើគេជះហើយខ្ញុំជាលោកខ្ញុំផ្លាយដែរទៅអូចឹងហើយក៏ប្រងើយកតើជាមួយនឹងបត្រៃវិដកហ្នឹងទៅព្រោះក៏ថាអាហ្នឹងធោព្រះអរហន្តហ្នឹងមានធោសម្រាប់យើងរៀនឯណាចឹងបានថាពាក្យមួយមួយដែលយើងដាក់ចុះទៅក្នុងសង្គមហ្នឹងអាចខូចប្រយោជន៍អាចចម្រើនប្រយោជន៍ហើយអាពាក្យនាំឲ្យចម្រើនប្រយោជន៍ហ្នឹងយឺតដូចអុសអាស័យបច្ច្រាស់ចុងចឹងតែអាពាក្យបំភ័យចឹងចឹងឃើញវាងាយខ្ញុំវាជាអតិពលដាក់ខ្ញុំដែរហ្នឹងពីនោះរហូតទៅដល់ឆ្នាំ2000បានខ្ញុំបើកមើលទៀតហ្នឹងអស់ប្រហែល3ឆ្នាំទៀតឃើញទេហ្នឹងខ្ញុំនៅក្នុងសហគមន៍ហ្នឹងផងខ្ញុំនៅខ្លាចពូតាហ្នឹងថាហ្នឹងធัวព្រះអរហន្តនៅយើងសាមញ្ញរៀនឈួត
វាមិនខុសអីពីពាក្យដែលខ្ញុំលើកប្រមាណម៉ាត់ហ្នឹងពិចារណារឿងចាស់រឿងឈឺរឿងស្លាប់យើងថានាំឲ្យស្លាប់នាំឲ្យអីចេះចុះហ្នឹងចឹងក្រៃយើណាអ្នកនិយាយពាក្យអញ្ចឹងអញ្ចឹងបាបធ្ងន់ណាប៉ុន្តែយើងមកសិក្សាហែកមើលប្រយោជន៍ហេតុអីបានព្រះអង្គសំដែងអញ្ចឹងចង់ឲ្យគេងប់មែនឥឡូវយើងសួរថាព្រះអង្គហ្នឹងអែក៏រក់មែនមកនិយាយធัวអីគេចង្រៃហ៎យើងយើងតែគិតអញ្ចឹងហ៎បើយើងគិតថាអ្នកពិចារណាធัวហ្នឹងវាចង្រៃចេះចេះយើងសួរថាពីណាអ្នកនិយាយធัวហ្នឹងខាញ់ព្រះហ៎ខាញ់ព្រះសម្មាសម្ពុទ្ធហ៎ខាញ់ព្រះសម្មាសម្ពុទ្ធយើងថ្វាយអង្គមរាល់ថ្ងៃហ្នឹងហ៎ហើយបើពាក្យហ្នឹងអ្នកចង្រៃមិនអ្នកសំដាយអាហ្នឹងចង្រៃវាត្រឡប់មកចេះវិញបើយើងគិតចាស់ណាមើលបើយើងថាដែលព្រះអង្គដឹកនាំឲ្យយើងពិចារណារឿងចាស់រឿងឈឺរឿងស្លាប់ហ្នឹងយើងកាលណាយើងពិចារណាទៅវាចង្រៃអញ្ចឹងត្រូវរកប្រភពថាពីណាអ្នកនិយាយមុនគេគឺព្រះគឺព្រះសម្មាសម្ពុទ្ធហើយបើព្រះសម្មាសម្ពុទ្ធនិយាយពាក្យឲ្យនាំឲ្យយើងចង្រៃអញ្ចឹងព្រះនឹងព្រះគូយើងថ្វាយអង្គមដែរព្រះនឹងមិនកំពូលចង្រៃហីខ្ញុំទៅកាត់ពាក្យខ្ញុំទៅដាក់ញ៉ែញ៉ៃទៀតអានេះខ្ញុំនិយាយថាបើបើយើងគិតថាពាក្យនឹងវាចង្រៃពិចារណាទៅវានាំឲ្យជីវិតចង្រៃអញ្ចឹងអ្នកបកកាពាក្យនឹងកំពូលចង្រៃហីបើឥឡូវខ្ញុំហែកប្រយោជន៍ប៉ុណ្ណឹងបងប្អូនគិតមើលវាចង្រៃមិនប្រយោជន៍កិរិយាមិនអស់អានឹងកម្រិតខ្ញុំអ្នកបយលទេណាតែបើកម្រិតព្រះអង្គបយលអត្តន័យគឺស្មើឲ្យយើងរួចផុតទុក្ខទាំងស្រុងព្រោះខ្ញុំបញ្យលក្នុងកម្រិតយើងក៏ថុជនដូចគ្នាក្នុងសង្គមដែលយើងអាចទាញប្រយោជន៍ហ្នឹងហើយអានឹងមួយទី1ការពារទី1ឲ្យយើងឃើញតម្លៃនៃសុខភាពណាអាពិចារណាឈឺហ្នឹងឲ្យឃើញតម្លៃសុខភាពម្ដងទៀតថាពិចារណាថាអាត្មាអញគង់តែឈឺទេព្យាធឹងអនតីតោមិនអាចរំលងការឈឺទេឈឺនេះឈឺនោះមានថ្មីឈឺថ្មីមានអីឈឺហ្នឹងគាត់វាមិនតន់ដល់ពេលទី1ឲ្យប្រយ័ត្នឲ្យថែសារសុខភាពទី2ឲ្យឃើញតម្លៃនៃការដែលមានសុខភាពដើម្បីធ្វើកិច្ចការដែលមានប្រយោជន៍មិនចេះតាមិនមានចាណាឈឺឈឺហ្មងវាមិនអញ្ចឹងទេដូចគេដាក់សញ្ញាមីនប្រយ័ត្នជន់មីនគេមិនឲ្យយើងជន់មីនទេគេដាក់យើងកុំឲ្យជន់មីនតាគេដាក់ផ្លូវល្អិលគេមិនមែនប្រាប់ឲ្យយើងល្អិលទេណាយើងដើរល្អិលព្រោះមិនស្គាល់អារឿងល្អិលហ្នឹងមិនចឹងគេដាក់សញ្ញាគ្រោះថ្នាក់ដូចគេដាក់ថាសវឹងកុំបើកបអញ្ចឹងណាមិនមែនឲ្យយើងទៅបើកបពេលសវឹងណាតែផឹកស្រាច្រើនវានាំឲ្យខូចកាពះវានាំឲ្យឈឺថ្លាមិនថាអញ្ចឹងហើយយើងគិតឃើញពាក្យហ្នឹងឈឺបដោយណាមែនទេហ្នឹងហើយខ្ញុំចែកជាប្រយោជន៍មាន3ហ្នឹងខ្ញុំនេះខ្ញុំពិចារណានោះខ្ញុំចែកឲ្យមើលអញ្ចឹងប៉ិនព្រះអង្គចែកទៅវាខ្ពស់ជាងហ្នឹងដូចសំថាអញ្ចឹងមួយមួយសិតតែដំណើរទៅកាន់ទីរលត់ទុកគឺព្រះនិព្វាននេះនោះបើតែខ្ញុំក៏នាំទៅវាមិនដល់ដែរខ្ញុំនិយាយត្រឹមយើងហ្នឹងទៅទី1ឲ្យយើងថែរក្សាសុខភាពបានប្រាប់ថាអាចពូជនឹងពូជឈឺបញ្ចខណ្ឌហ្នឹងជាពិសេសរូបហ្នឹងរហូតដល់ព្រះអង្គប្រាប់ទៀតថាបរិជ្ញនមិទាំងរូបੰងរូបនេះត្រួតត្រោមក្រំគ្រាជនិតអានឹងស្មារណៈទី1ណាអាចរិយធម្មមហេដល់រោគកណិតធាំងជាទីប្រជុំចុះនៃរោគណេះរោគវាធ្លាក់ចុះក្នុងរូបនឹងច្រើនណា
រោគផ្លើមរោគកពះរោគស្ទួតរោគដំបេងរោគអីច្រើនណាខ្ញុំរាប់មកវាមានតែឈឺដុំថ្មទេមិនឈឺក្នុងរូបយើងហ្នឹងឃើញទេអញ្ចឹងត្រូវតែថែរក្សាវាបានជាព្រះអង្គស្របគ្នាហ្នឹងព្រះអង្គថាអារោគ្យបរមាលាភាការបាននៅសុខភាពគឺប្រសើរជាងការបានអ្វីទាំងអស់ហើយមែនមែនឥឡូវយើងគិតមកលើយើងរៀនយើងរៀនចប់ PhD ពីអាមេរិកអីស្រាប់តែឈឺតៃវ៉ៃតៃវ៉ៃក៏ខេះខេះអាណាយកទៅធ្វើការទៅបំពេញក្តីសបិនស្អីព្រោះឈឺទៅហើយនោះអញ្ចឹងមិនបើយើងសិក្សាឲ្យសពគ្រប់ទៅព្រះអង្គមិនបរិញ្ញឲ្យយើងឈឺទេបរិញ្ញឲ្យយើងថែរក្សាសុខភាពចេះទេទី1ឲ្យយើងថែរក្សាសុខភាពទី2ឲ្យយើងប្រើប្រាស់កម្លាំងកាយកម្លាំងពលំដែលមានសុខភាពល្អនឹងធ្វើការងារឲ្យហើយហ្នឹងហើយព្រោះតែធ្លាក់ខ្លួនឈឺមិនអាចធ្វើកិច្ចការងារពេញដៃពេញជើងឡើយស្ដាប់តន់អីចឹងអូទី3ជាមេរៀនចិត្តសាស្ត្រដ៏ខ្ពស់បំផុតនៅពេលដែលឈឺមកដល់ដែលយើងធ្លាប់ពិចារណាថាឈឺនឹងវាជារឿងធម្មតាហើយនោះវាមិនសូវរន្ធត់ថាមិនសូវទៅចោះណាព្រោះយើងជាបឋមជនយើងនៅជាប់ជាពាក់ទីហៅថាវាត្រូវរន្ធត់100ក៏យើងអាចត្រឹម70 80អីចឹងដែររន្ធត់វានៅតែរន្ធត់ក៏ប៉ុន្តែវាមិនទាំងស្រុងទេព្រោះបានគិតទុកមុនថារូបនេះជាសម្បុកនៃរោគឈឺជាធម្មតាកាលណាយើងបានត្រៀមទុកមុនទៅពេលដែលវាមកដល់វាមិនសូវធ្ងន់ទេផ្លូវចិត្តណាផ្លូវចិត្តហ្នឹងវាមិនសូវធ្ងន់ទេចុះបើយើងអត់ដែរគិតសោះមិនដែរចារណាថាវាអាចឈឺអញ្ចឹងស្រាប់តែវាអញ្ចឹងណាដូចមនុស្សដែលយើងទុកចិត្ត 100% ដែលមិនគិតថាគេធ្លាប់ក្បត់អញ្ចឹងណាយើងទុកចិត្ត 100% អស់ពីពោះពីពងបើករឿងខ្លួនឯងប្រាប់គេទាំងអស់អានឹងទុកចិត្តខ្លាំងអញ្ចឹងដល់ពេលគេក្បត់យើងហ្មងឡាមិចវាមិនឈឺចាប់ខ្លាំងទេអើបើយើងទុកចិត្តបញ្ញខណ្ឌនេះយើងទុកចិត្តរាងកាយនេះកម្លាំងពលំយើងនេះថាវាមិនចេះឈឺឯស្អាប់តើវាឈឺវាមិនខូចចិត្តខ្លាំងដូចគ្នាតែបើយើងបានក្រៀមទុកថាដូចជាមួយមនុស្សអញ្ចឹងយើងរាប់អានយើងទុកចិត្តក៏ប៉ុន្តែយើងប្រាប់ល្មមដែលយើងប្រាប់យើងក៏មិនមែនថាគេមនុស្សអាក្រក់ដែរប៉ុន្តែយើងប្រាប់ល្មមយើងទុកចិត្តក៏មកល្មមអញ្ចឹងដល់ពេលដែលគេក្បត់ទៅក៏ធម្មតាយើងដឹងថាបឋជនចាស់តែប៉ុណ្ណឹងដែរស្មោះត្រង់ឬក៏មិនស្មោះត្រង់អីវាតាមពេលវេលាអញ្ចឹងតែអញ្ចឹងវាមានខ្លួនយើងនៅសល់ខ្លះតែបើយើងទុកចិត្ត 100% អស់អាលីងហើយលេខកូដសម្ងាត់ឯណាឲ្យអស់អាលីងលុយឯណាប្រាប់អស់អាលីងដល់គេយកម្ដងអស់អាលីងដល់វាល្មិចវាមិនចងកឃើញនេះខណ្ឌនេះក៏កំទុកចិត្តវារូបកាយហ្នឹងរូបខណ្ឌហ្នឹងរោគៈនិតធាងជាទីប្រជុំចុះនៃរោគទេឈឺថ្ងៃណាក៏បានដែរអញ្ចឹងបានអាសាទៅពិនិត្យសុខភាពស្រុកនេះគេឲ្យយើងឲ្យសារទៅពិនិត្យសុខភាព6ខែម្ដងអីទៅមើលឈាមទៅមើលកូលេស្តេរ៉ុលទៅមើលផារីកអីចឹងណាអាហ្នឹងសិតតែត្រៀមមុនតាយើងទៅមើលយើងទៅពិនិត្យសុខភាពមិនមែនទៅចង់កើតរោគទេចង់កុំឲ្យវាញ៉ែញ៉ៃច្រើនកុំឲ្យវាឈឺហួសពេលបានគេមើលហ្នឹងការពិចារណាឈឺនឹងដូចគ្នាចឹងមិនមែនពិចារណាឈឺតែម្ដងទេដូចយើងទៅពិនិត្យសុខភាពទៀងពេលអញ្ចឹងមិនមែនទៅសុំឈឺទេ
ព្រោះមិនចង់ឲ្យឈឺហួសពេលហ្នឹងបានយើងដឹកសុខភាពហ្នឹងតែអតិថិកំហូចរបស់យើងសាបព្រោះអត់ឲ្យពិចារណាធោះនាំគ្នាបង្អល់តាមិឆាតិថិពេញតសុខពេញតទេសយើងទៅឯទី3មរណៈធម្មមហេមរណៈហ្នឹងគឺមរណៈទៅហើយធម្មមហេតដាលហ្នឹងដកឃ្លាទៅមរណងមរណៈស្រអំអនតៃតោអនោតោស្រីតោស្រអោប្រែថាអាត្មាអញនឹងស្លាប់ជាធម្មតាធម្មតាទៀតហើយមរណងអនតៃតោហ្នឹងគឺមិនអាចរំលងសេចក្តីស្លាប់បានទេអញ្ចឹងណាមានប្រយោជន៍ច្រើនទៀតហើយជិះម៉ូតូជិះឡានបើកនឹករឿងស្លាប់ប្រយ័ត្នឃើញណាប្រហែលស្លាប់អ่ะតែពិចារណាស្លាប់ហ្នឹងចឹងតាឲ្យយើងប្រយ័ត្នតាគឺក្មេងៗចូលចិត្តបោះម៉ូតូហ្នឹងក៏មិនគិតរឿងស្លាប់ហ្នឹងឯងស្មានតែខ្លួនឯងមានជីវិត2 3អីចឹងដូចម៉ាំងទៅរើសមកវិញបានចឹងណាដូចម៉ែប្រាប់តាកូនអើយជិះម៉ូតូប្រយ័ត្នប្រយែងណាខ្លាចគ្រោះថ្នាក់ណាកូនអញ្ចឹងពាក្យគ្រោះថ្នាក់ហ្នឹងវាមិនមែនទៅដាក់ទំនាយឲ្យកូនគ្រោះថ្នាក់ទេឲ្យកូនជិះគ្រោះថ្នាក់ឲ្យកូនមានសតិយើងបើឡើងលើផ្លូវបើកឡានហើយថាសេចក្តីអន្តរាយដល់ជីវិតហ្នឹងវាអាចកើត anytime ពេលណាមួយក៏បានដែរតែនឹងក៏យើងអាចប្រយ័ត្នប្រយែងដែរឃើញទេព្រោះតែនឹកឃើញដល់សេចក្តីស្លាប់ហ្នឹងចុះបើថាហេអញគ្រូទាយថាអាយុ120នោះបើកឯងណានេះអាហ្នឹងឯងប្រមាថអាហ្នឹងមួយនៃម្យ៉ាងទៀតព្រោះតែគិតដល់សេចក្តីស្លាប់ហ្នឹងទៅឲ្យយើងឃើញគេស្លាប់គិតខ្លួនឯងស្លាប់មិនទាន់ឃើញគេស្លាប់គឺនៅគាត់នឹងក៏ធ្លាប់រស់ដែរពីមុនហ៎ឥឡូវស្លាប់ហើយចង់មកធ្វើអីទៀតបានទេធ្វើការងារអីទៀតបានទេអញក៏អញ្ចឹងដែរឥឡូវតន់នៅរស់ការងារណាគួរធ្វើឲ្យហើយកុំបាច់ដេកព្រួយថាអញស្លាប់ហើយវាល្មិចត្រូវយកចិត្តទុកដាក់អារស់នេះធ្វើអីអត់មានទៅខ្វល់ថាស្លាប់ហើយធ្វើអីទេមនុស្សច្រើនណាស់ខ្វល់ងោចុះបើអញងាប់ទៅកូនអញមិនទៅអញងាប់ទៅគ្រួសារអញមិនទៅកូននោះទូចទៅខ្វល់អាហ្នឹងខ្វល់អាកន្លែងមកគួរខ្វល់ហ្នឹងត្រូវដឹងថាពេលរស់នៅទៅត្រូវផ្ដល់ភាពកក់ក្ដៅដល់គេមិនអានេះមកវាត្រូវងាប់ហើយអស់សិទ្ធិអីនៅពេលស្លាប់ជាពេលអស់កម្មសិទ្ធិពេលនាំជីវិតចាកាយាក្តីស្លាប់មិនមានអ្នកត្រូវការតែមកជាមាអត់មានយោគយល់ទេនឹងហើយអញ្ចឹងពិចារណាសេចក្តីស្លាប់ហ្នឹងល្អទៀតហើយឃើញនេះល្អទៀតហើយថាមនុស្សស្លាប់មិនអាចធ្វើកិច្ចការងារបានទេអញ្ចឹងតលពេលមិនតន់ស្លាប់កិច្ចការណាល្អល្អគួរសង្គ្រោះគ្នារស់នៅជាមួយគ្នាហ្នឹងណាកុំកាប់សម្លាប់គ្នាព្រោះគង់ទៅស្លាប់ទាំងអស់គ្នាហ្នឹងឲ្យស្លាប់ទៅតាមធម្មជាតិទៅមិនបាច់ផ្ដាច់ផ្ដិលជីវិតគេទេយើងស្លាប់គេចុងក្រោយគង់ស្លាប់ដូចគ្នា
នឹងឯងប្រយោជន៍ច្រើនអីហើយដល់សេចក្តីស្លាប់ហ្នឹងបើយើងយល់ពីកម្មផលទៀតថាស្លាប់ហើយបើតណ្ហានៅមានកម្មនៅមានបដិសន្ធិក៏វានឹងមានដែរដូច្នេះអំពើបច្ចុប្បន្នគឺជាប្លង់នៃអនាគតដែរបើសាងបាបអកុសលអនាគតក៏វាកាន់តែយ៉ាប់ឃើញទេនឹកដល់សេចក្តីស្លាប់ហ្នឹងជាប្រយោជន៍ដល់ការសាងសេចក្តីល្អហ្នឹងច្រើនអញ្ចឹងមកហ្នឹងអញ្ចឹងបានជាសេចក្តីស្លាប់នេះគឺជាអារម្មណ៍នៃប្រកម្មឋានមួយដែរមរណានុស្សតិនោះឃើញទេអនុស្សតិមួយក្នុងអនុស្សតិទាំង10អញ្ចឹងអញ្ចឹងធัวមួយមួយនឹងល្អណាអញ្ចឹងខ្ញុំនិយាយហើយគាត់នឹងចង់បន្ថែមថាបើយើងជាពុទ្ធបរិស័ទនឹងស្ដាប់ឲ្យយល់ស្ដាប់ឲ្យយល់ពីបំណងរបស់ពុទ្ធជាបិតារបស់យើងណាកុំចេញមុខជាអ្នកចេះដឹងមហានគេមិនឲ្យរៀនហានគេមិនឲ្យពិចារណាធ្លាក់នរកមានបាបលេងថេងទេគាត់មកបង្អើលគេថាកុំគិតអាហ្នឹងខ្លាចដូចចង្រៃពីណាថាដែលបណ្ឌិតឯណាថាអញ្ចឹងហើយយើងនឹងឆាប់ទទួលឆាប់ទទួលឥទ្ធិពលនៃពាក្យចង្រៃពីសង្គមអញ្ចឹងហេចាស់ចាស់ថាខ្ញុំសួរថាចាស់ណាចាស់នឹងចាស់អ្នកប្រាជ្ញមែនឬក៏ចាស់អត់បានរៀនសូត្រថាយើងចេះតែតាមយើងនឹងក៏ចាស់ដែរណាតែអត់រៀនណាឥឡូវប្រហែលហើយខ្ញុំហាឥឡូវហើយហើយបើអង្គុយដើរទៅលេង20 30ឆ្នាំទៀតវាមិនប៉ែតហើយហើយសួរថា20 30ឆ្នាំអត់រៀនហើយខ្លាចជាចាស់នឹងជាចាស់គួរគេស្ដាប់ទេចាស់ណាក៏ដោយយើងគោរពចាស់ជាអាយុប៉ុន្តែចំណេះបើមិនរៀនចាស់នឹងអត់ចេះទេឃើញទេហើយយើងស្ដាប់ភាកច្រើនពីសង្គមស្ដាប់តែចាស់អត់ចេះហ្នឹងចាស់ចេះយើងមិនស្ដាប់ចាស់ចេះឧទាហរណ៍ដូចជាចាស់ក្រមងុយចាស់ប្រាច់អឺចាស់សម្ដេចជួនណាតហ្នឹងណាចាស់អ្នកប្រាច់អីផ្សេងផ្សេងហ្នឹងស្ដាប់មិនចូលឃើញទេខ្ញុំអត់មានពីណាយកពាក្យចាស់មកបំភ័យខ្ញុំបានខ្ញុំសួរចាស់ណាសិនចាស់ក៏មានចាស់អ្នកប្រាជ្ញក៏មានចាស់បណ្ឌិតក៏មានចាស់ពាលដែរហ្នឹងដូចដូចទេវតាត់មិនក្មេងណាបើយើងនិយាយពីអាយុចំណាស់រាប់ពាន់ឆ្នាំហើយប៉ុណ្ណោះតាពាលចឹងតាពាលពាលហើយអត់មានពីណាពាលពាលចាស់ទៅខ្លាចបណ្ឌិតអត់ទេបុគ្គលជាឃាតករសម្លាប់គេសម័យពលពតច្រើនអីចឹងសិទ្ធិគាត់រស់ដល់ចាស់ទៅអត់មានធ្វើអីផងខ្លៃជាបណ្ឌិតប្រាប់ទៅត្រូវតែគេតាមមែនទេមែនទេបើគាត់កែខ្លួនឯងមិនអានឹងរឿងផ្សេងប៉ុន្តែបើថាអត់មានធ្វើអីផងអត់មានរៀនផងដកដង្ហើមចោលដូចតែស្នប់ខូខូស្អែកហូបផឹកស៊ីស្អែកជុះនឹងហើយតែរាប់សិបឆ្នាំទៅចាស់ហើយហើយឲ្យទៅចាស់អញ្ចឹងឲ្យគេស្ដាប់ពួកខ្ញុំដូចថាខ្ញុំស្ដាប់ចាស់និយាយ20ខ្ញុំខ្ញុំឃ្លាតពី3ដកប្រហែលឆ្នាំទៀតបើកាលនោះខ្ញុំជួបចាស់ដែលគាត់អ្នករៀនបត្រៃវិដកមកហើយជាចេះតាំងពីនងបានរៀនតាំងពីនងបាត់ហើយនឹងអញ្ចឹងបាននៅក្នុងកាឡាមសូតនឹងកុំជឿចាស់ទុំរបស់អ្នកណាបងថាអញ្ចឹងខ្ញុំជឿពាក្យបរម្បរាបរម្បរាពាក្យឮតគ្នានឹងហើយរាល់ថ្ងៃសបោអាឮគេថាឮគេថាឮគេថា
ខ្ញុំស្គាល់ពីណាថាទាញវាច្បាស់ល្មើនឹងជួនកាលយើងនិយាយបរិហាពីមនុស្សម្នាក់ត្រឹមតែមកលឺគេថាអនិតតបានឃើញខ្លួនឯងអនិតតបានទៅមើលខ្លួនឯងក៏ឮគេថាអូខ្ញុំដឹងច្បាស់ណាស់ឮអ្នកនោះហ្នឹងគេនិយាយអាអ្នកនោះនងហ្នឹងមិនដឹងថាឮប្រមាណតមកទៀតឃើញទេអញ្ចឹងកុំអោយពាក្យឮគេថាហ្នឹងខែខាំងរារាំងប្រយោជន៍យើងត្រូវប្រើបញ្ញារបស់យើងអញ្ចឹងនៅក្នុងអពតហើយជាវេកណៈទី3នឹងស្លាប់ប៉ុណ្្នឹងនឹងមានប្រយោជន៍ឯងអទី4ទី4គឺសัพពេហិមេពេយេហិសัพពេហិសัพពេសពូជឹងវោស្រអេដកឃ្លាទៅហិដកឃ្លាទៅមេមោស្រអេអាបេយេហេបស្រអេយោស្រអេហេអូសាពេហេនឹងសរសេរជាប់គ្នានេះសាពេហេវាវិសេសណៈរបស់បេយេហេបស្រអេយោស្រអេហោស្រអេដកឃ្លានានាភាវោនានាណោស្រអា2ដងហើយភាវោហ្វោផោស្រអាវោស្រអោហើយដកឃ្លាទៅវិនិយភាវោវោស្រៈអវោស្រៈណោស្រៈភោស្រៈវោស្រៈនឹងសัพពេហិមេបយេហិនិនិយភាវោវិនិយភាវោនឹងយកទៅរៀនទុកគិតពិចារណាខ្លួនឯងបាច់ស្ដាប់ណានិយាយទៀតក៏បានពាក្យចឹងយើងគួរតែចេះប្រែថាអាត្មាអញនឹងព្រាត់ប្រាសរបស់ជាទីស្រឡាញ់សัพពេហិមេបយេហិអូខ្វះមួយទៀតមេនីបយេហិមួយទៀតបយេហិដកឃ្លាទៅមេនីបយេហិមួយទៀតមោណោស្រអាណាអាបយេហិហ្នឹងអានឹងជាទីស្រឡាញ់មេនីបយេហិជាទីគប់ចិត្តមួយទៀតជាទីស្រឡាញ់ជាទីគប់ចិត្តទៅជាធម្មតាអញ្ចឹងការប្រប្រាស់របស់ជាទីស្រឡាញ់នឹងគ្រប់គ្នាត្រូវតែមានប៉ិនសង្កត់ម្ដងទៀតថាមិនមែនប្រាប់ឲ្យពិចារណាអញ្ចឹងហើយជីបដូចពាក្យដាក់តនីឲ្យយើងប្រប្រាស់នោះទេទី1ឲ្យដឹងថារបស់នឹងគឺហាមិនបានដល់ពេលវានឹងបែករបស់ជាទីស្រឡាញ់ទាំងមានវិញ្ញាណទាំងអត់វិញ្ញាណរបស់ដែលយើងប្រើប្រាស់វាអាចខូចទៅនឹងឈ្មោះថាប្រប្រាស់របស់ជាទីស្រឡាញ់ហ្នឹងណាវាបាត់ទៅយើងភ្លេចដៃទៅវាបាត់ជាមួយអ្នកមានរិទ្ធមានអំណាចរឹបអូសរបស់យើងអស់ទៅចោលលួចបាត់ទៅអានឹងសត្វចូលកន្លែងហ្នឹងឯងអានឹងនិយាយពីរបស់មនុស្សចាក់ចោលយើងទៅក្បត់យើងទៅស្លាប់ចោលយើងទៅជាទីស្រឡាញ់ហ្នឹងឬក៏ចុងក្រោយយើងស្លាប់ចោលវាវិញ
មួយណាគឺត្រូវតែអស់ចុងក្រោយគ្មានរបស់ជាទីស្រឡាញ់នឹងជាអមតៈនៅជាមួយយើងរហូតដែរបើយើងទៅវាវាទៅវាយើងចុះបើមិនពិចារណាអញ្ចឹងវាកើតទេអាធัวបែបហ្នឹងអារបៀបប្រត់ប្រាស់របស់ជាទីស្រឡាញ់ហ្នឹងថាវាកើតតែអញ្ចឹងមិនពិចារណាក៏វាតែអញ្ចឹងបើសត្វដេតិឆានមកវាដើរពិចារណាកន្លែងហ្នឹងណាតែវាប្រត់មេប្រត់បាប្រត់កូនវាតែអញ្ចឹងប៉ុន្តែវាសំណាងយើងជាមនុស្សហ្នឹងវាមានពេលពិចារណាហ្នឹងដើម្បីកុំឲ្យវាឈឺចាប់នៅពេលវាប្រត់ហ្នឹងអញ្ចេះតើថាធัวប្រត់ហ្នឹងបាច់តែមនុស្សទេសត្វក៏វាប្រត់ដែរតាំងពីចាស់តាំងពីឈឺតាំងពីស្លាប់ហ្នឹងវាមានអីលើសគ្នាបើយើងនិយាយត្រឹមតែចាស់ឈឺស្លាប់ហើយប្រត់ប្រាស់របស់ជាទីស្រឡាញ់មានអីលើសគ្នាសត្វហើយមនុស្សហ្នឹងដូចតែគ្នាណាប៉ុន្តែសត្វវាគ្មានសំនាងទេវាគ្មានសំនាងស្ដាប់ឮពាក្យហ្នឹងទេវាគ្មានសំនាងយល់ពាក្យថាចាស់ធម្មតាឈឺធម្មតាស្លាប់ធម្មតាប្រត់ប្រាស់របស់ជាទីស្រឡាញ់ជាធัวធម្មតាដែលវាមានជាធម្មតាហ្នឹងសត្វវាអត់មានសំនាងទេវាអត់មានសំនាងយកមកពិចារណាដើម្បីកុំឲ្យកលក់ចិត្តនៅពេលដែលវាប្រត់ប្រាស់នឹងទេព្រោះខ្ញុំនិយាយធ្ងន់បន្តិចថាចុះបើយើងមិនចេះពិចារណាអញ្ចឹងផងលើកសត្វដែរកន្លែងហ្នឹងហើយខ្ញុំនិយាយកន្លែងផ្សេងណានិយាយកន្លែងហ្នឹងហើយបើយើងយល់តែខ្លាចពាក្យហ្នឹងទៅអន់ជាងសត្វទៀតសត្វវាអត់ខ្លាចទេខ្លាចគិតបើយើងខ្លាចគិតអារឿងធម្មតាហ្នឹងអាហ្នឹងអន់ជាងសត្វបន្តិចឯងព្រោះសត្វវាអត់បានខ្លាចតែហ្នឹងជាតែមិនមែនបាននេះតែសត្វវាឆ្លាតជាងយើងទេពេលគាត់ថាវាអន់ជាងសត្វប្រសាទរបស់គ្នាមិនដឹងទៅហើយវាគ្មានឱកាសនឹងពិចារណាហើយយើងបានលឺពាក្យរបស់អ្នកត្រាស់ដឹងឲ្យពិចារណាបែរទៅជាខ្លាចវាមិនអន់ជាងសត្វហើយឃើញជាមេរៀនចិត្តសាស្ត្រដ៏ខ្ពង់ខ្ពស់បំផុតគឺត្រង់ដែលពង្រឹកបង្ហាត់ចិត្តនឹងឲ្យវាព្រមកុំឲ្យវាតក់ស្លុតកុំឲ្យវាកើតទុកខ្លាំងចងកនៅពេលលើបាត់បង់នោះចេះតើម្ដងទៀតថាពិចារណារឿងបែកបាក់បាត់បង់នឹងមិនមែនឲ្យយើងប្រត់ប្រាស់ទេព្រោះមិនពិចារណាក៏វាប្រត់ដែរឃើញទេដូចអ្នកស្លាប់អ្នកអីជួនឃើញចងកឃើញស្លាប់ខ្លួនគ្រួសារបែកបាក់ទៅសោកសៅពេញតែ Facebook អីហ្នឹងដែលពិចារណាដែរថាអត់ទេតែវាដល់វាកើតហើយអាហ្នឹងប៉ុន្តែសំនាងល្អគឺយើងបានពិចារណាមុនអាហ្នឹងសំនាងរបស់យើងតែបងហ្នឹងឯងមួយទៀតចុងក្រោយបល័យនឹងវែងខ្ញុំថាទៅបដ ாய் ទៅកម្មយោនិកម្មពន្ធុកម្មបដិសារណោហ្នឹងកម្មយោនិហ្នឹងមានន័យថាសត្វទាំងឡាយហ្នឹងមានកម្មជាអ្នកផ្ដល់កំណើតកម្មៈកមោចមោទៅយោស្រោណោស្រែកម្មពន្ធុកមោចមោហើយពោនោះជាធัวស្រអមានន័យថាកម្មនឹងជាផៅពួងហ្នឹងឯងហើយកម្មបដិសារណោកម្មជាទីពឹងនេះតទៅទៀតនេះដែលសំខាន់ថាយ៉ាងយោស្រអមដកឃ្លាកម្មាំងកមោចមោស្រអមករេសាមិករោស្រៈសយសស្រៈមោស្រៈយ៉ាងកម្មង្ករេសាមិណាអាត្មាអញធ្វើនៅកម្មណានឹងធ្វើនៅកម្មណាជានាអនាគតបើអាត្មាអញនឹងធ្វើនៅកម្មណាកល្យាណังយើងសរសេរពាក្យកល្យាណមកហើយដាក់ស្រអមមកកល្យាណังហើយដកឃ្លាវាវោស្រៈហ្នឹងប្រែថាក្តី
កល្យាណังវាប្រែថាល្អក្តីដកឃ្លាទៅបាបកੰងដកឃ្លាវាបាបកੰងហ្នឹងបស្រអាបកស្រអំបាបកੰងដកឃ្លាវាអាក្រក់ក្តីបាបនឹងឯងប៉ុន្តែកន្លែងហ្នឹងប្រែថាក្រក់ដកឃ្លាទៅតាស័កតសយើងសដកឃ្លាទាយាតោតោស្រអាយោស្រអាតោស្រអោទាយាតោហើយនឹងដកឃ្លាទៅភវិសាមិភវោស្រអេសយើងសស្រអាមោស្រអេភវិសាមិអាត្មាអញនឹងជាទាយាតនៃកម្មនោះទាយាតោនឹងគឺថាទាយាតទាយាតមានន័យថាអ្នកទទួលមរតកអ្នកទទួលផលកម្មនោះណាហៅថាកម្មតិយាតដែលឮលោកទេថាកម្មតិយាតកម្មតិយាតមានន័យថាជាអ្នកទទួលមរតកកម្មនឹងឯងតាស័កនឹងនោះនោះនឹងណាគឺបាបកੰងវាកល្យាណังវានឹងនោះនឹងអាបាផលនៃកម្មល្អនឹងអាក្រក់នោះឯងអញ្ចឹងត្រូវទទួលខុសត្រូវលើអំពើកម្មខ្លួនឯងនេះយុត្តិធម៌ណាស់បើយើងចង់ទៀមទារយុត្តិធម៌ក្នុងលោកសន្និវាសនេះគឺត្រូវតែជាអ្នកស្មោះត្រង់នឹងអំពើកម្មរបស់ខ្លួនឯងហើយត្រូវតែព្រមទទួលនៅកម្មហ្នឹងហើយបើមិនព្រមក៏វាត្រូវតែព្រមដែរមិនព្រមក៏ត្រូវតែព្រមដែរព្រោះកម្មហ្នឹងវាឲ្យផលហើយគ្មានអីប្រកែកបានទេដូចព្រះអង្គត្រាស់ថាណតិកម្មំសមង្កលៀងមិនមានកម្លាំងអ្វីស្មើនឹងកម្លាំងកម្មទេពេលទទួលស្អីស្អីហ្នឹងគឺថាមនុស្សណាដែលចង់ទៅទទួលតែរណកម្មមនុស្សណាដែលចង់ទៅទទួលអ្វីដែលលំបាកប៉ុន្តែប្រកែកវាមិនបានបកាយវាមិនបានទេត្រូវពេលដល់ពេលវេលាដែលត្រូវមានកិត្តិយសត្រូវមានសម្បត្តិអីអីវាត្រូវបានអញ្ចឹងទោះបីមានអ្នកឈ្នះនេះអ្នកខត់មិនឲ្យបានប៉ុណ្ណោះតែបាននៅពេលដែលបនវាឲ្យផលហើយគ្មានស្អីមកឈ្នះមកឲ្យផលទេឃើញទេពាក្យថាកម្លាំងកម្មនឹងវាមិនមែនតែរឿងអាក្រក់ទេណាអារឿងល្អក៏ដោយបនវាឲ្យផលអ្នកខ្លះនៅកំពុងធ្វើអាក្រក់ក៏ដោយនៅតែជួបល្អចឹងពួកអីអាផលបនចាស់នឹងវានៅវាត្រូវឲ្យផលសិនហើយយើងជាអង្គុយវាអានេះអាក្រក់ណាមិនឃើញវាកើតទុកស្អីផងឃើញតែវាសប្បាយឃើញតែវាមានបានវាធ្វើតែអាក្រក់អាហ្នឹងពេលផលកម្មហ្នឹងវាឲ្យយ៉ាងផលកម្មចាស់បនចាស់របស់គេកណប់បនគេកំពុងឲ្យអាហ្នឹងចឹងទៅហាមិនបានសេចក្តីអាក្រក់ចឹងដែរអ្នកខ្លះធ្វើល្អល្អស្រាប់តែទទួលតែទុកយើងមកបោកប៉ាន់ធ្វើតែល្អឥឡូវជួបទុកអាជួបបាបពីមុនយើងធ្វើមិនញើសផងហ្នឹងយើងទៅភ្ញាក់ធ្វើល្អហ្នឹងដូចខ្ញុំធ្លាប់លើកឧទាហរណ៍អញ្ចឹងថាមនុស្សខ្លះគេធ្វើស្រែពីឆ្នាំមុនច្រើនឆ្នាំនេះក៏បានធ្វើដើរតលេងមកស្រូវវិជុំពេញអឺរ៉ុបអត់ឃើញអត់បាយអីផងហើយយើងនឹងពីមុនក៏វាអត់ដល់ស្ដាប់គេថាអាហ្នឹងវាចង់បានស្រូវតើធ្វើស្រូវតើបានក៏ដល់ធ្វើស្រូវខំទៅស្ទូងស្រែអស់ថែមជួយត្រូវសាពូជព្រោះត្រូវចំណាយដើមទុនក្រថែមទៀតដេកទន្ទឹងមកតែផ្លែទុំហ្នឹងឃើញទេអាហ្នឹងចឹងឯងសរុបមកមិនមែនថាបងប្អូនយើងមិនយល់រឿងហ្នឹងទេប៉ុន្តែការនិយាយខ្ញុំចេះតែបន្ថែមទៅដើម្បីបញ្ញាក់នៅស្មារតីរបស់យើងក្រែងលោយើងវាត្រូវសង្គមនឹងវាស្រូបទាញទៅចោលនៅលំអធរដែលមានតម្លៃនឹងចុងក្រោយគ្មានទេវាត្រូវរស់នៅជាមួយនឹងខ្លួនឯងគ្រប់គ្នានឹងលៀបយុសសាសកសិទ្ធតរបស់ខាងក្រៅទាំងអស់ទេបងប្អូនចុងក្រោយត្រូវរស់នៅជាមួយខ្លួនឯងចុងក្រោយត្រូវរស់នៅជាមួយអំពើកម្មខ្លួនឯងចុងក្រោយក្រោយស្លាប់ខ្លួនឯងបដិសន្ធិដោយកម្មខ្លួនឯងគ្មានពីណាទៅតាមយើងទេហ្នឹងហើយអញ្ចឹងប៉ុណ្ណឹង
អូហើយខ្លួនឯងទៀតរឿងរៀនធររៀនអាអីហ្នឹងក៏យើងត្រូវរៀនដោយខ្លួនឯងដែរឃើញទេបាច់គិតរឿងពីណាជួយពីណាដល់ឥឡូវសូម្បីតែរឿងរៀនធរមួយរៀនអវិធម្មមួយចាមិនដែលកូនរៀនចេះម៉ែទេតែមិនដែលម៉ែរៀនចេះកូនទេអត់ពីណារៀនបានចេះដូចគ្នាកម្មនឹងដូចគ្នាចឹងអ្នកណារៀនដល់នឹងចេះហើយឆ្លៀតឱកាសនេះខ្ញុំជម្រាបដែរអ្នករៀនទាំងអស់សម្រាប់ថ្នាក់ថ្ងៃអាទិត្យថ្ងៃអាទិត្យគឺថ្នាក់អភិធម្មថ្មីហើយនឹងថ្នាក់សតបដ្ឋាននៅបរិញ្ញាបត្រដែរប៉ុន្តែខ្ញុំសូមអត់ឡាយឯងបរិញ្ញាបត្រឲ្យបានអេឌីតវីដេអូឲ្យបានបង្ហោះឲ្យអញ្ចឹងណាគីឡូបងប្អូនយើងបាត់ថាម៉េចបើខ្ញុំអត់ឡាយទោះរយៈនេះក៏ខ្ញុំមិនសូវស្រួលកាហែមអីច្រើនពេកទៅដាប់ទៅរំខានខ្ញុំយកមកកាត់ខ្ញុំកាត់កាហែមកាត់អីចេញទាំងអស់ឲ្យវាស្រួលស្ដាប់ឲ្យទៅជាមេរៀនផ្សាយទៅវាល្អពួកកាណាឡាយទៅក៏បងប្អូនយើង share ទៅចែកគ្នាទៅវាស្ដាប់ទៅវាអត់ស្រួលខ្ញុំអត់ស្រួលចិត្តអញ្ចឹងខ្ញុំសូមអត់ឡាយទេណាបងប្អូនឃើញបាត់អីថ្ងៃអាទិត្យហ្នឹងខ្ញុំអត់ឡាយទេទុកយកកាត់ស្រួលឲ្យស្រួលបានផ្សាយឲ្យបងប្អូនស្ដាប់វិញហើយអ្នកដែលចង់ចូលរៀនផ្ទាល់មានតាម Zoom ហ្នឹងហើយតាម Zoom អាចចូលរៀនផ្ទាល់ដដែលហើយនឹងអ្នកមករៀនផ្ទាល់ក៏នៅរៀនផ្ទាល់ដដែលបាទសម្រាប់ពេលនេះខ្ញុំកាលណាខ្ញុំសូមនមស្ការលានិងជម្រាបលា